గచ్చామి, ధర్మం శరణం గచ్చామి, బుద్ధం శరణం గచ్చామి, గౌతమ శరణం గచ్చామి, సంఘం శరణం గచ్చామి, ధర్మం శరణం గచ్చామి. కపిలవస్తు నగరం ఇది శుద్ధోదన రాజ్యం, మాయా కడుపున జననం ఇది మానవ జాతికి వరము. ఈ భువనం పై ఓ బుద్ధుడు తన పేరే తీర్చాలి. కొడుకు ఒకడే తన పంచ ప్రాణమతడే, తన కనుల పంట ఇతడే, తన కళల కోన ఇతడే. వాడిపోయిన పుష్పం కనకుంద పెంచ చిత్రం, బుద్ధం శరణం గచ్చామి, గౌతమ శరణం గచ్చామి, సంఘం శరణం గచ్చామి, ధర్మం శరణం గచ్చామి. తన ముఖము చంద్రవంక, తన మనసు పాలపుంత, హంస తూలికింత తను వాట పాటలెంత. కంది పోవునంట కనపడదు ఎండగింత, బుద్ధం శరణం గచ్చామి, గౌతమ శరణం గచ్చామి, సంఘం శరణం గచ్చామి, ధర్మం శరణం గచ్చామి. హారములతో మహావిందు భోజనంతో, తిరివెన్నెల సంగీతం చిరునగబుల రసగీతం, చెలి కత్తెలాడే నాట్యం భూతలము పైన స్వర్గం. పండు వంటి వనిత పగడాల నిప్పు కనిక, ఉషస్సుల నెలవంక యశోదతో పెళ్ళంట, హరి విల్లె వంగెలంట దివి నుండి దిగిన జంట, బుద్ధం శరణం గచ్చామి, గౌతమ శరణం గచ్చామి, సంఘం శరణం గచ్చామి, ధర్మం శరణం గచ్చామి. కలిసే ఇద్దరి ఏండు క్షణములాయే, తన వయసు పూలు ముడిసే. ఖర్య నియమ చౌనం క్రమ బాతనా హ తప్ తమనే నియమ చౌనం క్రమ బనే చంచో
ឥឡូវនេះយើងតាមគួរណានៅពេលវេលាយើងចាប់ផ្ដើមតែម្ដងថាបាញ់គុំលោកចាក់គ្រូសូមមិត្តអឺរៀបសួរមិត្តតោះទាំងអស់ហើយស្ដេចគ្រូខ្ញុំសូមនមស្ការថ្វាយបង្គំព្រះគុណព្រះរតនត្រ័យដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសព្វសព្វការទាំងពួងសូមថ្វាយបង្គំចំពោះម្ចាស់គ្រូព្រះភិក្ខុវេជ្របញ្ញោសាធិជាតិជាគ្រូរបស់ខ្ញុំគណៈដោយសេចក្តីគោរពចម្រើនពរញាតិញោមទាំងអស់គ្នាគ្រប់រូបជាសិក្ខាកាមសិក្សាមេរៀនព្រះអភិធម្មបរិច្ឆេទទី3នៅក្នុងថ្ងៃនេះគឺថ្ងៃពុទ្ធ14កើតខែស្រាបឆ្នាំកុលឯកសារពុទ្ធសករាជ2563ដែលត្រូវនៅថ្ងៃទី14ខែសីហាឆ្នាំ2019ក្នុងសប្តាហ៍ទី7ចឹងថ្ងៃនេះជាថ្ងៃអាត្មាបានបញ្ចប់នៅបរិច្ឆេទទី3ភិកបញ្ចប់ចឹងញាតិញោមចូលរៀនបញ្ចប់ហើយនឹងដឹងព័ត៌មានតទៅការសិក្សាបញ្ចប់យើងថ្ងៃនេះចឹងញាតិញោមចូលរួមតិច្ចបាលចុងក្រោយប្រពន្ធកសាលអីចុងក្រោយនឹងមានកម្មវិធីប្រកាសពេលចុងក្រោយចឹងសូមញាតិញោមកុំតាន់តណាចាំស្ដាប់កម្មវិធីឯកតងការសិក្សារបស់យើងនៅម៉ោងចុងក្រោយចឹងយប់មិញយើងបានសិក្សាមកដល់វត្ថុសង្កហៈញាតិញោមយល់និយមន័យវត្ថុហើយគឺសំដៅទៅលើទីអាស្រ័យរបស់ចិត្តណាចឹងទីអាស្រ័យរបស់ចិត្តមាន6ចឹងពាក្យវត្ថុហ្នឹងគឺសំដៅទៅលើទីអាស្រ័យរបស់ចិត្តតែចិត្តហ្នឹងកើតនៅកន្លែងណាចឹងកាលពីសិលមិញអាត្មាបានលើកឡើងលឹកមេរៀនឡើងវិញចឹងវត្ថុហ្នឹងមាន6ចក្ខុវត្ថុសោតវត្ថុឃានវត្ថុជីវហវត្ថុកាយវត្ថុហ្នឹងហត្ថយវត្ថុពាក្យនេះយើងគ្រប់ឮហើយហើយនឹងបច្ច័យសំខាន់នៅក្នុងបញ្ញវការភូមិរបស់យើងកើតឡើងចិត្តនិងចិត្តសាស្ត្រដោយការដើមជាប្រចាំថ្ងៃក្នុងការដឹងអារម្មណ៍ក៏ត្រូវការបច្ច័យ3សំខាន់គឺអតីតកម្មទាក់ទងនឹងអំពើដែលយើងធ្វើពីមុនមកទាំងល្អនិងទាំងអាក្រក់ដែលជាអតីតកម្មហើយវត្ថុសំដៅទៅលើចាស់លើអត់ច្បាស់អីចង់ផងលើឡងៗចឹងកូនចាស់ឡងណាគឺស្ទើរដូចនៅក្នុងកប៉ះហោះញ៉ាំញោមផ្សេងទៀតមិនដែរលើអញ្ចឹងមែនដែរអត់ទេ
ញោមក្នុងក្រុមលើច្បាស់កណ្ណសូមក្រាបបានគុំចាក់គ្រូលើច្បាស់លោកចាក់គ្រូច្បាស់ចេះហ៎ខ្ញុំដឹកដឹកយ៉ាងលើយ៉ាងខ្លាំងមកចាំងមកពីទូរស័ព្ទញោមតិចចឹងក្រុមផងតែ Facebook ច្បាស់លោកចាក់គ្រូខ្ញុំក៏ Facebook ផងតែគុនចាំងមានសង្ឃិកាមកឡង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 តែញោមម្នាក់ឯងចឹងណាញោមណាកណែសុខចាឥឡូវមកយ៉ាងលើដូចលើយន្តហោះទៀតទេមកហើយជាខាង Facebook ហ្នឹងតែសូមបងបានតែកន្លែងហ្នឹងចឹងគាត់បើកអាប់ផ្លៃ speaker ប្រហែលញោមអឺតោះឡើយញោមបិទមកញោមតោះថ្មតាំងតែខ្ញុំចាប់ច្បាស់តិចហើយអឺណាញោមបិទញោមវិញចាថ្មបន្តចឹងអឺក្នុងហ្នឹងគឺ3យ៉ាងហ្នឹងគឺតេតកម្មវត្ថុ6ហើយនឹងអារម្មណ៍ក៏5 1ចឹងរួមសំដោយសមាសធាតុទាំង3នឹងរួមគ្នាឬក៏តាទាំង3ឬក៏ចំណិតទាំង3នឹងប្រសពគ្នាទៅញ៉ាំងឲ្យចិត្តហើយនឹងចេតសិកកើតឡើងចឹង3នឹងសំខាន់ក្នុងការដឹងអារម្មណ៍ប្រចាំថ្ងៃរបស់យើងចិត្តនឹងចេតសិកកើតក្នុងការដឹងអារម្មណ៍នឹងគឺត្រូវការអាស្រ័យបច្ច័យទាំង3នឹងជាចាំបាច់ចំណែកឯភូមិដែលមានខណ្ឌ4គឺអរូបព្រំគឺมันចាំបាច់មានវត្ថុ6ទេមានតែអតីតកម្មនិងអារម្មណ៍ប៉ុណ្ណឹងគ្រប់គ្រាន់ហើយជំនាញយើងមកដល់ចំណុចមួយទៀតគឺចែកវិញ្ញាណធាតុ7ដែលអាស្រ័យវត្ថុផ្សេងផ្សេងរៀងរៀងខ្លួនដោយទ្វិបញ្ញវិញ្ញាណចិត្ត10អាស្រ័យវត្ថុ5រៀងខ្លួនមួយមួយទៅមនោធាតុ3អាស្រ័យហត្ថយវត្ថុហើយនឹងមនោវិញ្ញាណធាតុ67អាស្រ័យនៅក្នុងហត្ថយវត្ថុហើយចំណុចទី2យើងចូលមកចំណុចទី2នេះតកតងទៅនឹងបល័យថារូបេចតុភិធាតិវត្ថុនិសិតាគឺមានន័យថាវិញ្ញាណធាតុ4យ៉ាងអាស្រ័យវត្ថុ3កើតឡើងក្នុងរូបភូមិ15រូបភូមិច្រឡំដាក់រូបភូមិ11រូបភូមិ15ផ្សេងខុសលេខអញ្ចឹងញោមសាមញ្ញញោមម្នាក់គាត់សួរហ្នឹងតែជាខុសកន្លែងហ្នឹងអាមើលអត់បានចាប់អារម្មណ៍ដាក់លេខខុសចឹងវិញ្ញាណធាតុ4 4ហ្នឹងអីខ្លះញាតិញោមវិញ្ញាណធាតុទាំងអស់មាន7ណាក្នុងចិត្តណាគឺចក្ខុវិញ្ញាណចឹងនៅក្នុង7ដែលបានរៀបរាប់ចំណុចទី1ហ្នឹងយើងយកមក4ចំណុចដែលកើតនៅក្នុងកាមភូមិអស់រូបភូមិគឺចក្ខុវិញ្ញាណ2សោតវិញ្ញាណ2អាស្រ័យវត្ថុ2អាស្រ័យអីគឺសោតចក្ខុវិញ្ញាណអាស្រ័យចក្ខុវត្ថុសោតវិញ្ញាណអាស្រ័យសោតវត្ថុមនោធាតុ3អាស្រ័យហត្ថយវត្ថុមនោវិញ្ញាណធាតុ
កន្លែងនេះជប់ញាតិញោមមិនក៏ដាក់មនោធាតដល់ពីរដងចេះតែសម្រួលនឹងដាក់មួយមួយតែម្ដងទៅស្រ័យអាស្រ័យចក្ខុវត្ថុតតវិញ្ញាណអាស្រ័យហើយស្រ័យសតវត្ថុចាំបានវិញ្ញាណធាតុខុសគ្នាតាមនឹងហ្នឹងញោមបាទចឹងវិញ្ញាណធាតុហ្នឹងមានចំណុច4យ៉ាងហ្នឹងញាតិញោមសួរហ្នឹងញាតិញោមចាស់សំណួរសួរសាមញ្ញហ្នឹងអូកោះលេខមួយទៀតជាន់លេខចឹងគឺចក្ខុវិញ្ញាណស្រ័យសច្ចកវត្ថុសតវិញ្ញាណ2អាស្រ័យសតវត្ថុមនោធាត3អាស្រ័យហត្ថយវត្ថុមនោវិញ្ញាណធាត67អាស្រ័យហត្ថយវត្ថុយើងឃើញបាត់វត្តមានវិញ្ញាណខ្លះដោយសារអីហ្នឹងហើយដោយសារនៅក្នុងភូមិដែលយើងនិយាយនេះខុសគ្នាត្រង់ចំណុចទី1យើងនិយាយពីកាមភូមិហើយដល់យើងនិយាយពីរូបភូមិពួកព្រំរូបភូមិនឹងនិយាយពីពួករូបព្រំណាដល់អសញ្ញ័យចាញ់តែព្រោះសញ្ញ័យអត់ចិត្តគឺយើងនិយាយនឹងនិយាយពីចិត្តតើតោវិញ្ញាណធាតុគឺនិយាយពីចិត្តអញ្ចឹងចក្ខុវិញ្ញាណចំពោះចក្ខុវិញ្ញាណពីរដួងហ្នឹងលោតណាវិញហ្នឹងចឹងចំពោះពួកព្រំពួកព្រំហ្នឹងអត់មានអត់មានអីញាតិញោមពួកព្រំអត់មានច្រមុះគឺធានវិញ្ញាណអត់មានអណ្ដាតគឺជីវហាវិញ្ញាណអត់មានចឹងនិយាយថាអត់មានធានប្រសាទជីវហាប្រសាទនិងកាយប្រសាទនិយាយវិញស្រួលស្ដាប់ចឹងហើយនិយាយអត់ច្រមុះអត់អីហ្នឹងញាតិញោមច្រឡំព្រំអត់ច្រមុះមកក៏មិនទៅអញ្ចឹងចំពោះព្រំគឺវិញ្ញាណធាតុត្រូវជាស្រ័យញោមនឹងចូលបាត់វិញ្ញោផងចំពោះរូបព្រំហ្នឹងដោយសារគាត់អត់មានសោតប្រសាទអត់ទោះមានអត់មានខេនប្រសាទដូច្នេះខេនវិញ្ញាណក៏អត់ដែរគឺអត់មានអីអាស្រ័យនឹងចឹងទៅចិត្តវាអាស្រ័យវាមានទីអាស្រ័យរបស់វាហើយតើទៅអាស្រ័យអត់មានណាចិត្តនឹងក៏មិនដឹងការដើរត្រង់ណាគឺអត់មានអីអាស្រ័យអញ្ចឹងដូចពួកព្រំនឹងច្រមុះព្រំមានតែខេនប្រសាទវាអត់
ជាអនុសាសន៍សម្រាប់ដឹងអារម្មណ៍ហ្នឹងវាអត់ដូច្នេះពួកព្រំដោយពួកព្រំមកស្ដាប់ធម៌ស្ដាប់អីនៅឋានមនុស្សពួកព្រំអត់ដែរចេះស្អុយទេចាំអង្គុយមិនម៉ោងក៏បានដែរមានចំណោះតែអត់មានជាអនុសាសន៍សម្រាប់ដឹងក្លិនអញ្ចឹងជាវិញ្ញាណអត់ដឹងចឹងអកុសលវិបាកតាមជាវិញ្ញាណអត់មានបញ្ញ័យប្រសាទរូបទាំង5ហ្នឹងអកុសលវិបាកពួកព្រំអាចមានទឹកតាមរយៈភ្នែកតាមរយៈសត្វតាតែតាមរយៈចំោះដាតកាយអត់មានអញ្ចឹងដល់អត់មានទីអាស្រ័យអញ្ចឹងក៏ដកតាមហ្នឹងទៅអញ្ចឹងវិញ្ញាណធាតុទាំង7ហ្នឹងពួកព្រំដកអស់3មានតែចក្ខុសត្វតាមនោធាតុនិងមនោវិញ្ញាណធាតុអញ្ចឹងមានតែប៉ុណ្ណឹងឯងខ្ញុំចឹងយើងជ្រាបតាំងពីមុនមកហើយសួរថាហេតុអីបានមានវិញ្ញាណធាតុតែប៉ុណ្ណឹងដោយសារប្រសាទរូប3ទៀតពួកព្រហ្មអត់មានអញ្ចឹងប្រសាទរូបហ្នឹងគឺជាទីអាស្រ័យរបស់វិញ្ញាណហើយដល់ឥឡូវដល់អត់មានមានអីកើតហ្នឹងអញ្ចឹងឯងមានតែចិត្តប៉ុណ្ណឹងឯងយើងដកឃានវិញ្ញាណជីវហាវិញ្ញាណនិងកាយវិញវិញ្ញាណពួកព្រហ្មមកក៏អត់ដឹងចិត្តអត់ដឹងក្តៅអីទេតែព្រមអត់មានបរិភពអាហារអញ្ចឹងអត់ចាំបាច់ត្រូវការដានជីវហាវិញ្ញាណអីទេមិនមានបៃតិជាអាហារនឹងចឹងហ្នឹងប៉ុណ្្នឹងឯងចំណុចទី3បលៃថាអរូបេធាធ្វេកានិសិតាវិញ្ញាណធាតុ1មិនអាស្រ័យវត្ថុទេកើតក្នុងអរូបព្រំ4អរូបព្រំ4មានចិត្ត46គឺក្នុងនោះមានលោកមូលចិត្ត8មោហមូលចិត្ត2មនោទ្វារិវច្ចៈចិត្ត1មហាកុសល8មហាកិរិយាចិត្ត8អរូបាវចរៈចិត្ត12និងលោកុត្តរៈ7វាបឋមបឋមមគ្គអឺចាំញាតិញោមឃើញចិត្តបន្ថែមទៀតយល់រហូតដល់ចិត្តអរូបព្រំចឹងនៅក្នុងអរូបព្រំហ្នឹងគាត់មានចិត្តប៉ុណ្ណឹងឯងហើយចិត្តរបស់គាត់ហ្នឹងសរុបទៅ46ហ្នឹងគឺជាមនោវិញ្ញាណធាតុទាំងអស់ហ្នឹងព្រំអត់មានភ្នែកអត់មានត្រចៀកអត់មានច្រមុះអត់មានដាតអត់មានកាយអីទេអរូបព្រំយ៉ាងហ្នឹងព្រំអត់មានរូបនិយាយរួមហ្នឹងមកទូខ្លួនអត់មានទាំងអស់ចឹងវិញ្ញាណធាតុរបស់ព្រំហ្នឹងជាវិញ្ញាណធាតុការតាំងនៅរបស់វិញ្ញាណហ្នឹងដល់ណាស្រ័យអីអត់អាស្រ័យវត្ថុរូបទាំងអស់អញ្ចឹងវត្ថុរូបទាំង6ហ្នឹងអត់មានទាំងអស់ចក្ខុវត្ថុសោតវត្ថុគិណវត្ថុជាមហាវត្ថុកាយវត្ថុនិងហតិយវត្ថុអត់មានអញ្ចឹងជាវិញ្ញាណអធិតិយើងហៅថាជាវិញ្ញាណអធិតិគឺការតាំងនៅរបស់វិញ្ញាណដោយមិនអាស្រ័យវត្ថុរូបទេហ្នឹងហើយជាវិញ្ញាណសុទ្ធអញ្ចឹងឯអ្នកដែលធ្វើការទីហ្នឹងប្រាថ្នាទៅការទីហ្នឹងគឺជាព្រមដែលខ្ពស់ជាងគេហើយក៏អាយុវែងដែរហើយក៏អត់មានវិញ្ញាណប៉ុន្តែជាអភពបុគ្គលដែរបើចាត់ទុកក្នុងការសម្រេចធម៌អត់បានតែបើសិនជាបុគ្គលនឹងបានសម្រេចការពីនៅមនុស្សបានជាអ្នកចិត្តហើយបានលោកុត្តរៈហើយនឹងអាចចម្រើននៅទីនឹងរហូតអបរិនិព្វាននៅទីនឹងទៅក៏ប៉ុន្តែប្រសិនបើទៅក្នុងភាពជាបុត្រជនគឺមួយជីវិតនឹងមិនអាចត្រាស់ទាំងទេគឺជាអភពបុគ្គលចឹងអរូបព្រំនឹងអត់បានទេចឹងមានតកតងនឹងតបម្នាក់ដូច
គាត់ទៅទីលក្ខណៈឲ្យព្រះអង្គអញ្ចឹងទីឲ្យគាត់សើចផងគាត់យំផងនោះហ្នឹងហើយគាត់យំគាត់សើចគឺគាត់សប្បាយចិត្តតែនឹងមានអ្នកត្រាស់ដឹងគាត់យំគាត់សោកស្ដាយថាពេលដែលព្រះពុទ្ធត្រាស់ដឹងគាត់ស្លាប់បានអញ្ចឹងពួកព្រហ្មហ្នឹងគាត់មានអភិញ្ញាគាត់អាចដឹងទៅរឿងអនាគតណាហ្នឹងហើយគាត់ជ្រាបទៅគាត់ដឹងថាអនាគតនឹងត្រាស់ដឹងគាត់ទៅកើតព្រហ្មបានទៅត្រូវជាអភពកុលហើយគាត់ស្លាប់មុនហើយទៅកើតទីហ្នឹងអញ្ចឹងហើយអត់អាចសម្រេចគុណធម៌បានទេគាត់សោកស្ដាយគាត់យំចឹងតែនឹងអញ្ចឹងមានន័យថាគាត់ដឹងថាគាត់នឹងចូលកលៈកលែងនឹងជាអភពកុលមិនអាចទទួលធัวការត្រាស់ដឹងបានពួកព្រំគាត់មានសំណាងព្រោះគាត់មានភ្នែកគាត់មានតិចអរូបព្រំអត់មានភ្នែកអត់មានតិចបានអីស្ដាប់ធัวអញ្ចឹងបានពីរនឹងសំខាន់ណាស់ញាតិញោមភ្នែកនិងតិចហ្នឹងសំខាន់ដល់យើងចេះប្រើមិនចេះប្រើលែនរូបប្រែដោយសារពីរហ្នឹងដែរអញ្ចឹងប៉ុណ្ណឹងឯងញាតិញោមលោភៈចឹងអរូបព្រំមានលោភៈទាំង8មោហៈ2មានតែទោសៈអត់មានព្រមអត់ចេះខឹងទេហ្នឹងចឹងព្រមអត់មានការខឹងក្រោតហើយកលែងលោកុត្តរៈហេតុអីបានញោមកណ្ដាបាត់មិនញោមផងអឺហេតុអីបានលោកកុត្តរៈចិត្តហ្នឹងវាបឋមមគ្គពីព្រោះដូចស្មាថាអញ្ចឹងជាអភពបុគ្គលអញ្ចឹងអត់អាចចម្រើនលោកកុត្តរៈសតាបតិមគ្គអត់អាចកើតនៅក្នុងអរូបព្រំទេតែបើថាបានស្ដាប់ធម៌នៅឋានមនុស្សហើយបានសោតាបត្តិមគ្គហើយចម្រើនអរូបជានឹងទៅកើតទៅអាចចម្រើនគុណធម៌តតតទៅទៀតបានតែថាទៅអត់មានអីសោះហើយត្រាប់ទៅទៅកើតនៅអរូបព្រំហ្នឹងចម្រើនសោតាបត្តិមគ្គចម្រើនលោកុត្តរធម៌គឺអត់អាចទេអត់អាចអត់មានអ្នកសំដែងធម៌អត់មានអ្នកណាប្រាប់ហើយក៏អាចទៅអង្គុយរត្រាស់ដឹងធម៌លោកុត្តរៈឃើញព្រះនិព្វាននៅខ្លួនឯងគឺអត់ចឹងហើយបានដាក់ថាសោតាបតិមគ្គអត់កើតអត់កើតតែមគ្គដតីទៀតផលដតីទៀតមានរហូតដល់7ដកទៅបឋមមគ្គមួយចេញអញ្ចឹងណាចញ្ញុំឆ្ងាំនេះបានដកមួយហ្នឹងមិនក៏7ទៀតមានតែលុះត្រាតែករណីថាយើងបានបឋមមគ្គហើយទៅចម្រើនអញ្ចឹងទៅលោកកត្រាដតីដតីសក្តិអនាគាព្រះអរហន្តនេះអាចសម្រេចនៅអរូបព្រំហើយប្រេតនិព្វានរូបព្រំបានហ្នឹងពីមនុស្សបានទៅហើយអបធម្មមគ្គគឺសោតាបត្តិមគ្គទៅថាអត់ទេហ្នឹងគឺអត់រហូតតែម្ដងរត់អស់ជីវិតពីអរូបព្រំមកវិញមកអញ្ចឹងហ្នឹងប៉ុណ្ណឹងបន្តទៅនិយាយពីចិត្តអាស្រ័យវត្ថុនិងមិនអាស្រ័យវត្ថុឲ្យកាត់ឡើងនៅក្នុងគាថាសង្ឃគាថាហ្នឹងលោកពោលថាម៉េចទេចត្តាលិសៈនិស័យៈទ្វេចត្តាលិសៈជាយរេអនិស័យយៈចនិស័យយៈបាការូបានិសតា743អាស្រ័យវត្ថុកើតឡើង742អាស្រ័យវត្ថុកើតខ្លះមិនអាស្រ័យខ្លះអរូបវិបាក74មិនអាស្រ័យវត្ថុ
មិនវត្ថុឡើយមិនអាស្រ័យវត្ថុឡើយក៏កើតឡើងចឹងវាតកតងជាមួយនឹងស្រៀងមិនដែរចឹងនៅក្នុងចំណុចទី1ក្នុងគាថាហ្នឹងដែលថាចិត្តអាស្រ័យចិត្ត43អាស្រ័យវត្ថុកើតឡើងប្រកបនេះគឺតកតងជាមួយនឹងភាពប្រកបហើយនឹងមិនប្រកបដែរណាចឹងនៅក្នុង43នេះនិយាយពីប្រកបគឺប្រកបថាតលតែអាស្រ័យវត្ថុទៅកាន់ដូចវិបញ្ញាវិញ្ញាណចិត្ត10អាស្រ័យវត្ថុ5អត់អាចអត់អាស្រ័យវត្ថុឲ្យកើតទេតែលោភៈអីអាចបានយើងមិញយើងនិយាយពីនៅក្នុងអរូបព្រំអរូបព្រំអីចឹងអអរូបព្រំលោភៈអត់អាស្រ័យវត្ថុក៏កើតបានដែរចឹងនៅក្នុងទីនេះលោកបែកចែកចិត្តអាស្រ័យវត្ថុនិងមិនអាស្រ័យវត្ថុក៏ប៉ុន្តែអាចកើតហ្នឹងហើយដូចប្រៀបដូចជាដើមឈើដែលយើងដាំទៅហ្នឹងវាអាចចាប់ឫសចាប់គល់ទៅហ្នឹងមិនចាំបាច់ម្ចាស់ថែទាំទៀតណាបើយើងប្រៀបកូនគឺកូនដែលមិនពឹងពាក់ម្ដាយឪពុកទៀតនេះគាត់អាចរស់នៅដោយខ្លួនឯងគាត់អាចរៀនដោយខ្លួនឯងដោយមិនពឹងអាស្រ័យឪពុកម្ដាយទៀតឬក៏ដើមឈើដែលគាត់អាចរស់បានដោយមិនចាំបាច់ម្ចាស់ស្រោចទឹកអីទៀតទេនេះចឹងអាចពឹងខ្លួនឯងបាននឹងចិត្តនឹងគ្រាន់តែការប្រៀបធៀបហើយចិត្តដែលទាល់តែអាស្រ័យវត្ថុហ្នឹងគឺมันអាចរៀងតើមានវត្ថុទើបអាចកើតអញ្ចឹងវិបញ្ញាវិញ្ញាណចិត្ត10អាស្រ័យវត្ថុ5អញ្ចឹងយើងមើលចក្ខុសោតៈបើมันមានវត្ថុគឺអត់អាចកើតមានន័យថាអត់មានចក្ខុប្រសាទមានអីកើតអត់កើតទេចំពោះមនោធាត3សន្តិរណៈ3ហសិតបនិចិត្ត1តោសមូលិចិត្ត2មហាបាក8រូបាវិជ្ជរៈចិត្ត15សោតាបតិមគ្គចិត្ត1អាស្រ័យហត្ថិយវត្ថុកើតឡើងអញ្ចឹងក្នុងចិត្ត33ដួងទៀតនេះយើងដក10ហ្នឹង43ដក10អញ្ចឹងតកតងមនោធាត3អីជាដើមនេះយើងមើលសិតតែមានវត្ថុក៏កើតឡើងប៉ុន្តែហត្ថិយវត្ថុសន្តិណៈក៏អញ្ចឹងហសិតបានក៏អញ្ចឹងតោសមូលិចិត្តក៏ដូចគ្នាតោសមូលចិត្តអត់កើតអរូបព្រំទេមហាវិបាកកើតតែក្នុងកាមភូមិហើយតកតងតើតានវត្ថុទៀតគឺបេះដូងអត់បេះដូងកើតបានរូបាវចរៈចិត្តក៏ដូចគ្នាអត់បេះដូងកើតមិនបាននៅក្នុងបញ្ចវោការៈភូមិសត្វតាបតិមគ្គចិត្តក៏អញ្ចឹងសត្វតាបតិមគ្គតែមួយទេដែលត្រូវអាស្រ័យហត្ថយវត្ថុតែសត្វតាបតិផលសកតិអនាគាឬក៏ព្រះអរហន្តអាចមានគណៈមិនអាស្រ័យវត្ថុកើតបាននៅក្នុងពេលដែលព្រះរាជបុគ្គលនឹងទៅកើតនៅក្នុងអរូបៈព្រមចឹងញាតិញោមចឹងនឹងអស់មួយចំណុចទៀតចំណុចទី2ចិត្ត42អាស្រ័យវត្ថុខ្លះមិនអាស្រ័យវត្ថុខ្លះ42នឹងអីទៅគឺអកុសលចិត្ត10តោសមូលិចិត្តវាតោសមូលិចិត្ត2នោទិរិវចនៈចិត្ត1មហាកុសល3មហាកិរិយា3រូបាវចរៈកុសល4អរូបាវចរៈកិរិយា4និងលោកុត្តរៈ7វាសោតាបតិមៈដូច្នេះអញ្ចឹងនៅក្នុងចិត្ត42នេះគឺអាចកាត់ឡើងហើយកាត់ឡើង
អាស្រ័យវត្ថុខ្លះបានអាស្រ័យវត្ថុខ្លះនឹងអត់ប្រកាសណាតែឯកសារលិខិត12អញ្ចឹងនៅពេលដែលកើតនៅក្នុងបញ្ញវោការភូមិឯកសារលិខិត10នៅពេលដែលកើតនៅក្នុងមនុស្សទេវតាពួកប្រែពួកអីមានប៉ុន្តែដល់តែឯកសារលិខិត10ហ្នឹងទៅកើតនៅក្នុងអរូបព្រំអត់អត់មានវត្ថុអាស្រ័យហ្នឹងណាអត់មានហ្នឹងហើយដូចលោភៈកើតនៅក្នុងអរូបព្រំអីចឹងថាវត្ថុក៏បានអាហ្នឹងនៅពេលខ្លះចឹងបានថាពេលខ្លះហ្នឹងគឺតកតងនឹងភូមិឋានហ្នឹងចឹងមនុស្សទ្វាចឹងកើតជាមួយមនុស្សកើតមួយទេវតាអីចឹងមានតកើតនៅក្នុងអរូបព្រំអត់មហាកសលមហាកិរិយារូបាវចរៈអរូបាវចរៈលោកុត្រៈអីចឹងនៅពេលដែលកើតក្នុងបញ្ញវោការភូមិមានទីអាស្រ័យមានវត្ថុអាស្រ័យដែលកើតនៅក្នុងអរូបព្រំអត់វត្ថុអាស្រ័យហ្នឹងបានថាមានចិត្ត42ហ្នឹងពេលខ្លះមិនអាស្រ័យពេលខ្លះអាស្រ័យវត្ថុតទៅចំណុច3អរូបាអរូបវិបាកចិត្ត4កើតក្នុងអរូបភពមិនអាស្រ័យវត្ថុរូបកើតនឹងកើតបានដោយមិនអាស្រ័យវត្ថុគឺអរូបវិបាកចិត្ត4ហ្នឹងឯងតែទៅកើតនៅក្នុងអរូបព្រំហ្នឹងគឺមិនអាស្រ័យវត្ថុណាទេក៏កើតឡើងបាននឹងគឺជាធម្មជាតិរបស់ចិត្តចឹងយើងសរុបន័យមកវិញមកសរុបចិត្តដែលស្រ័យនឹងវត្ថុនិងទ្វាមាន4គឺចិត្តដែលស្រ័យទាំងវត្ថុទាំងទ្វាមាន38អាត្មានឹងពយល់មួយមួយទៅចឹងនៅក្នុងការសរុបមកវិញតទៅជាមួយនឹងចិត្តហើយនឹងទ្វាអោះហ្នឹងហើយចិត្តដែលស្រ័យវត្ថុហើយនឹងទ្វាផងនឹងយើងទាញបញ្ចូលបន្ថែមជាមួយវត្ថុហើយនឹងទ្វាបន្ថែមខ្លះទៀតចឹងចិត្ត38នេះអាស្រ័យទាំងវត្ថុផងទាំងទ្វាផងហ្នឹងហើយគឺតោសមូលចិត្ត2អហេតុកៈចិត្ត17វាមនោទ្វារវចនៈមហាវិបាក8រូបាវចរៈកុសល5រូបាវចរៈកុសល5រូបាវចរៈកិរិយាកិរិយាវិញញោមកិរិយា5នេះយើងដឹងហើយ5 5ហ្នឹងគឺធម្មឈានទៅដល់បញ្ញាឈានណាណាអញ្ចឹងហើយនឹងសតាបដិមគ្គ1ត្រឹមទៅ38ហ្នឹងគឺចិត្តទាំងអស់ហ្នឹងគឺអាស្រ័យវត្ថុដោយតោសមូលចិត្តអញ្ចឹងកើតវត្ថុហើយមានទ្វានៅក្នុងអហេតុកៈ17សត្វតែមានវត្ថុនឹងប៉ុន្តែលើកលែងមនោទ្វាអាចមិនមានវត្ថុហ្នឹងតែកើតបរូបព្រំប៉ុន្តែវាកើតបានទ្វាប៉ុន្តែវាអត់អាស្រ័យវត្ថុមហាវិបាកត្រូវកើតទាំងវត្ថុផងទាំងទ្វាផងអញ្ចឹងក្នុងចំណុចទី1នេះចង់និយាយថាចិត្តទាំងឡាយណាដែលអាស្រ័យវត្ថុផងទ្វាផងបើត្រឹមតែអាស្រ័យទ្វាអាស្រ័យវត្ថុក៏អត់និយាយដែរអញ្ចឹងបាននឹងមហាវិបាកទ្វាក៏អាស្រ័យវត្ថុក៏អាស្រ័យរូបាវចរៈកុសលនិងកិរិយា
10ដួងហ្នឹងតើតែមានវត្ថុហើយមានទ្វារកាត់ដងហត្ថយវត្ថុហើយក្នុងមនោទ្វារសតាបតិមៈក៏ដូចគ្នាតែងតែមានវត្ថុទៅកាត់អត់មានកាត់ជាមួយនឹងភូមិឋានដែលអត់មានបេះដូងទេហើយក្នុងមនោទ្វារចឹងសរុបទៅ38ប៉ិនបើយើងរាប់ដោយពិសនាមានលក្ខណៈមិនស្មើគ្នាទេបើយើងរាប់ដោយពិសនាណាពិសនាហ្នឹងគឺទីជាចំណុចកក្នុងសភៅហ្នឹងទំព័រ96ញ៉ាំញ៉ាំមើលតែបន្ថែមទៅបក96ហ្នឹងគឺក្នុងហ្នឹងវាមានលក្ខណៈមិនស្មើគ្នាដូចទៅហោដូចទ្វិបញ្ញវិញ្ញាណចិត្ត10យើងនិយាយចំណុចទី1ចិត្តអាស្រ័យទ្វារ6ដូចទ្វិបញ្ញវិញ្ញាណចិត្ត10ហ្នឹងវាអាស្រ័យចក្ខុសោតៈគិណៈជីវហាកាយវត្ថុចឹងតែដល់ចិត្ត40 75ទៀតអាស្រ័យនៅក្នុងហត្ថយវត្ថុដល់អរូបាវចរៈវិបាក4មិនអាស្រ័យហត្ថយវត្ថុរូបទេហ្នឹងហើយក៏កើតឡើងហ្នឹងវាមានសភាពលឹះខ្វះគ្នាហ្នឹងចឹងហើយចំណុចមួយទៀតនិយាយពីចំណុចខចិត្តដែលអាស្រ័យទ្វារ6កើតឡើងអញ្ចឹងបើយើងលើកពីតកតងនឹងទ្វារអានេះក៏ទៅបំផាយទៅលើវត្ថុឯនឹងទ្វារទេបែរពើស្ដានតិចណាចិត្តដែលអាស្រ័យទ្វារ6កើតឡើងហ្នឹងយើងបានសិក្សារួចហើយនៅក្នុងទ្វារសង្ខារវាមានចិត្ត41អាស្រ័យចក្ខុទ្វារ46អាស្រ័យសោតទ្វារគិណទ្វារជីវហាទ្វារកាយទ្វារហ្នឹងដូចគ្នា46ដូចគ្នាដល់មហាកតវិបាក9មិនអាស្រ័យទ្វារឃើញទេអញ្ចឹងវាមានសភាពប្រែប្រួលវាមានពេលខ្លះអាស្រ័យទ្វារមានពេលខ្លះអាស្រ័យវត្ថុហើយមានពេលខ្លះអាស្រ័យទ្វារតែអត់វត្ថុមានពេលខ្លះអាស្រ័យវត្ថុតែអត់ទ្វារអញ្ចឹងវាមានភាពមិនស្មើគ្នាខ្លះក្នុងនឹងតើចំណុចទី2និយាយពីចិត្តដែលអាស្រ័យវត្ថុមិនអាស្រ័យទ្វារវិញចិត្តណាដែលអាស្រ័យវត្ថុតែមិនអាស្រ័យទ្វារវត្ថុមានតែទ្វារក្នុងទ្វារអកើតគឺអរូបាវចរៈវិបាកចិត្ត4ហេតុអីបានថាមិនអាស្រ័យវត្ថុពីព្រោះយើងយល់ថាចិត្តនឹងកើតនៅក្នុងអរូបព្រំហេតុអីបានមិនអាស្រ័យទ្វារអឺអរូបវិរៈវិបាកហ្នឹងអាស្រ័យវត្ថុតែមិនអាស្រ័យទ្វាមានន័យថាម៉េចខ្ញុំអាស្រ័យវត្ថុតែមិនអាស្រ័យទ្វាអាស្រ័យវត្ថុតែមិនអាស្រ័យទ្វាយ៉ាងម៉េចខ្ញុំកើតនៅណាអាមន្តច្រឡំតែអាស្រ័យមិនអាស្រ័យវត្ថុអាស្រ័យវត្ថុតែមិនអាស្រ័យទ្វារនៅពេលណាដែលមិនចិត្តនឹងមិនអាស្រ័យនឹងវត្ថុ
ណាដែលអាស្រ័យវត្ថុចង់និយាយចេះនិយាយចេះច្រឡំអញ្ចឹងនេះញាតិញោមណាដឹងពេលណាដែលមិនពេលណាដែលអាស្រ័យវត្ថុហើយមិនអាស្រ័យទ្វាគឺដោយសារតែអាត្មាដាក់ចំណងជើងដាក់ទៅសេះខុសតែអញ្ចឹងទៅវែងខ្លួនឯងជាថ្លៃញ៉ាំយកអាត្មាមើលរណានយល់តែហ្នឹងមិនតែឆ្ងល់មិនបានជាស្រ័យវត្ថុមិនស្រ័យទ្វាអរូបាវចរៈវិបាកទៅវិញខុសហើយញោមអត់សមហេតុផលគឺយ៉ាងម៉េចនេះចិត្តអាស្រ័យវត្ថុតែមិនអាស្រ័យទ្វាគឺរូបាវចរៈវិបាកញាតិញោមណាច្រឡំហើយទៅជាអរូបាវចរៈវិបាក5មានមកពីណាញាតិ4ញាតិញោមខ្មែរនិយាយក៏ដឹងខុសដែរណងអញ្ចឹងបានញាតិញោមរត់នឹងឃើញណាអញ្ចឹងរូបព្រមបកុលបដិសន្ធិដោយតើតើនឹងគណៈចិត្តនៃការបដិសន្ធិអញ្ចឹងបដិសន្ធិរបស់ពួកព្រមហ្នឹងពួករូបព្រមហ្នឹងស្រ័យបេះដូងអញ្ចឹងបានថាយើងសិក្សាពីរូបបរមត្ថរួចហើយថាគណៈបដិសន្ធិគឺបេះដូងមានតាំងពីគណៈបដិសន្ធិមកប្រសាទរូបផ្សេងផ្សេងទៀតរូបដតៃទៀតអត់មានផ្នែកអីតនកើតប៉ុន្តែគណៈបដិសន្ធិគឺបេះដូងត្រូវតែមានហេតុអីពីព្រោះបេះដូងជាទីអាស្រ័យរបស់ចិត្តព្រោះវាកចិត្តហ្នឹងកើតអាស្រ័យបេះដូងអត់មានទីអាស្រ័យមានតែអរូបព្រំអញ្ចឹងនៅក្នុងបញ្ចវោការភូមិទៅបីមនុស្សក៏ដោយទេវតាក៏ដោយរូបព្រំក៏ដោយកើតត្រូវតែមានបេះដូងហើយយើងដូចថ្មឡប់លើថាយើងនិយាយថាចិត្តនៅនឹងខួរក្បាលអាស្រ័យនឹងខួរក្បាលចុះមនុស្សកើតតើមានខួរក្បាលអត់ហើយចិត្តមនុស្សកើតមកมันមានចិត្តបើអត់មានចិត្តមិនកើតហើយចិត្តនឹងកើតតាំងពីពេលណាកើតតាំងពីពេលដែលរូបដំបងនៅមកកើតក្នុងផ្ទៃនៃម្ដាយហ្នឹងហើយបើសិនជាចិត្តនៅនឹងខួរក្បាលចុះមនុស្សកើតតើអត់ខួរក្បាលតែចិត្តទៅរត់នៅឯណាក្នុងពោះម៉ែនៅណាគឺវាមានទីអាស្រ័យគឺទឹកឈាមដែលជាទីតាំងល្អិតតូចជាទីតាំងរបស់វិញ្ញាណហ្នឹងឯងនឹងចឹងក្នុងគណៈពេលហ្នឹងគឺអាស្រ័យវត្ថុគឺហតិយវត្ថុមិនហតិយវត្ថុម្ដាយទេគឺហតិយវត្ថុកូនហ្នឹងនិយាយក្នុងពោះណាក៏ប៉ុន្តែនេះអាត្មាក៏បញ្ជាក់ថារូបព្រំអត់មានទៅកើតមួយម្ដាយពុកអីទេប៉ុន្តែកាត់មានបេះដូងជាមួយគ្នាក្នុងគណៈបដិសន្ធិនឹងមកអញ្ចឹងកាលណាបើនិយាយពីគណៈបដិសន្ធិវាអត់មានហតិយវត្ថុអត់ទៅមានហតិយវត្ថុតែមិនកើតទ្វាណាមួយទេជាទ្វារវិមុតិចិត្តអញ្ចឹងកាលណាបើនិយាយពីអរូបារូបាវចរៈវិបាកវាធ្វើកិច្ច3បដិសន្ធិពុវៀងចតិអញ្ចឹងកាលណាបើនិយាយកិច្ច3ហ្នឹងគឺជាកិច្ចក្រៅទ្វាកើតអាស្រ័យវត្ថុគឺហតិយវត្ថុប៉ុន្តែมันអាស្រ័យទ្វាពីព្រោះនិយាយពីគណៈបដិសន្ធិរ
ឬក៏ពវៀងឬក៏ចុតិរបស់ពួកព្រំតោះណាញាតិញោមចំណុចទី3ចិត្តសក្តអត់ទៅចិត្ត42មិនអាស្រ័យវត្ថុតែអាស្រ័យទ្វាត្រឡប់គ្នាវិញតិចចិត្ត42មិនអាស្រ័យទេចំណុចទី2គឺថាអាស្រ័យវត្ថុមិនអាស្រ័យទ្វាចំណុចនេះគឺថាមិនអាស្រ័យវត្ថុប៉ុន្តែទៅអាស្រ័យទ្វាវិញវាត្រឡប់គ្នាវិញមានន័យថាម៉េចគឺមានអីខ្លះនៅរាប់ចំនួនចិត្តអកុសលចិត្ត10វាទោសមូលចិត្ត2មនោទ្វារវចនៈចិត្ត1មហាកុសល3មហាកិរិយា3រូបវិញ្ញាណកុសល4រូបវិញ្ញាណកិរិយា4លោកត្រាំ7វាបឋមមគ្គនឹងយ៉ាងចិត្តនឹងឯងមិនអាស្រ័យវត្ថុតែអាស្រ័យទ្វារនៅពេលណាដែលមិនអាស្រ័យវត្ថុគឺនៅពេលដែលកើតនៅក្នុងអរូបព្រំដូចអកុសលចិត្ត12នៅកើតក្នុងអរូបព្រំអត់អាស្រ័យវត្ថុទេប៉ុន្តែមានទ្វារគឺមនោទ្វារអចំណែកមនោទ្វារវចនៈកើតឡើងនៅក្នុងអរូបព្រំនឹងមិនអាស្រ័យវត្ថុទេតែទ្វារបានគឺមនោទ្វារនឹងឯងមហាកុសលមហាកិរិយាមហាកុសលនៅពេលដែលកើតជាមួយមនុស្សយើងធម្មតាគឺកើតនៅបេះដូងប៉ុន្តែទៅកើតក្នុងពួកព្រំពួកព្រំមានមហាកុសលដែរតាអរូបព្រំមានកុសលមានមហាកិរិយាអាចមានបើព្រះរហន្តអញ្ចឹងការកើតចិត្តរបស់លោកទាំងអស់ហ្នឹងអត់មានបេះដូងទេតែទ្វារមានគឺមនោទ្វារវចនៈចិត្តកើតតាមមនោទ្វារអត់កើតតាមបញ្ញាទ្វារទេតែទ្វារមានអរូបាវិរៈកុសលឬក៏អរូបាវិរៈកិរិយាឬក៏លោកុត្តរៈហ្នឹងសត្វតែកើតអាស្រ័យទ្វារប៉ុន្តែមិនអាស្រ័យវត្ថុអញ្ចឹងសរុបទៅមាន42ចំណុចលេខ4ចុងក្រោយចិត្តដែលមិនអាស្រ័យទាំងវត្ថុហើយទាំងទ្វារទៀតគឺអរូបាវិរៈវិបាកចិត្ត4នឹងអស់ទាំងអស់តែម្ដងទី2មិញស្មាននិយាយច្រឡំហ្នឹងទី2នេះចិត្តអាស្រ័យវត្ថុតែមិនអាស្រ័យទ្វារនឹងអមានអរូបាវិរៈវិបាកទេគឺរូបាវិរៈវិបាក5ប៉ុន្តែអស់តែម្ដងទ្វារក៏អត់វត្ថុក៏អត់គឺមានតែអរូបាវិរៈវិបាកតែប៉ុណ្ណោះ4ដងហ្នឹងដែលកើតហ្នឹងអត់មានបេះដូងហើយគណៈពេលដែលធ្វើព្រះសន្តិវិញ្ញចតិរបស់អរូបព្រំហ្នឹងក៏អត់កើតតាមទ្វារណាមួយដែរគឺមានតែ4ដងហ្នឹងទេចប់ចំណុចបបណ្ណញ្ញាញោមកតំចិត្តអាស្រ័យទ្វារនិងវត្ថុមានអីឆ្ងល់ទេញ្ញាញោមទាំងឡាយជ្រៅតិចណាមិនជ្រៅតិចជ្រៅច្រើនត្មងតតងនឹងភូមិឋានចិត្តនឹងកើតចិត្តកំពុងពុះទៀតយើងណែទៅផងតើនៅរៀនឲ្យដឹងទៅឲ្យទៅយល់ទៅបានណាញ្ញាញោមកុំវិភាគខ្លាំងពេកអញ្ញោមណងអាត្មាបានមើលម្ដងទៀតញោមសុភវសេខុសអាត្មាបានចាប់អារម្មណ៍ឈប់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 ណាក
កាមភូមិ67រូបភូមិនៅកន្លែងណាមិញរូបភូមិខ្ញុំដាក់62យ៉ាងដល់អីខ្លះញ៉ាំខ្ញុំយ៉ាងដល់ដល់អីខ្លះសល់62មក62 62បូកនឹង3 62បូកនឹង3បូកនឹង3 65 65បូកនឹង2 67 67នឹង2 69ស្មារតីបានចាប់អារម្មណ៍សង្កេតកន្លែងហ្នឹងសុខទៅសេខោចាប់ថ្មមើលម្ដងទៀតចាត់តែស្រ័យហ្នឹងឯងមនោញាណធាត62យើងរាប់ម្ដងទៀតទៅគឺអកុសលចិត្ត10យើងវាតោសមូលចិត្ត2មនោធារិវិច្ចមនោធុសន្តិរណៈ3ហេតុកៈអមនមនោធារិវិច្ចណៈចិត្ត1ហសិតបដិចិត្ត1មហាកុសល8មហាកិរិយា8រូបាវចរៈ15អរូបាវចរៈកុសល4កិរិយា4និងលោកុត្តរៈ8ញ៉ៃបោកមកទាំងអស់ខ្ញុំអញ្ចឹងសរុបទៅប្រមាណអត់ដល់74ទេ62និង3 65 65និង4 69អញ្ចឹងដូរតួលេខវិញគឺ69ញ៉ាំខ្ញុំនឹងក្នុងរូបភូមិពីព្រោះយើងត្រូវដកដកតោសមូលចិត្ត2ត្រូវហើយខ្ញុំស្មានបានផលិតហ្នឹងហើយអរគុណច្រើនខ្ញុំបានជួយខមមិនប្រាប់តោះញោមត្រូវនៅមានអ្នកកែហើយញោមហ្នឹងហើយរូបភូមិយើងត្រូវដូរប៉ុណ្ណឹង
តោះមានអីឆ្ងល់តិចទេញាតិខ្ញុំអស់អីឆ្ងល់ហើយអាត្មាទៅមកទៀតចឹងចឹងនិយាយពីចិត្តសឹកម្ដងចិត្តសឹក52ដោយវត្ថុឯនឹងទ្វាចឹងនៅក្នុងហ្នឹងគឺចំណុចទី1តកតងជាមួយនឹងចិត្តសឹកដែលកើតនៅក្នុងទ្វិបញ្ចវិញ្ញាណចិត្ត10ហ្នឹងអាស្រ័យវត្ថុឯនឹងទ្វាដោយអនេកន្តៈមិនប្រកាសទេញាតិញោមហ្នឹងហើយអនេកន្តៈចឹងចិត្តសឹកដែលកើតនៅក្នុងទ្វិបញ្ញានិចត10ហ្នឹងគឺសបច្ចតសាធារណៈ7ហ្នឹងឯងស្រ័យនៅនឹងទ្វាកើតតើតងទ្វាផងវត្ថុផងប៉ុន្តែអត់មានប្រកាសទេមិនមែនអត់មានចិត្តសឹកប្រកាសតែនៅតែហ្នឹងណាពួកចិត្តសឹកសបច្ចតហ្នឹងកើតគ្រប់ចិត្តទាំងអស់ឯចិត្តសឹកដែលអាស្រ័យវត្ថុទី2ចិត្តសឹកដែលអាស្រ័យនឹងហតិយវត្ថុដោយអេកន្តមាន6និងមញ្ញៃពីដោយប្រកបនៅក្នុងហតិយគឺតោចតុកៈ4បញ្ចោតោចតុកៈ4ហ្នឹងគឺប្រកបប៉ុន្តែតកតងនៅក្នុងភូមិដែរណាហ្នឹងហើយព្រោះតើតើនៅក្នុងកាមភូមិហើយម្យ៉ាងទៀតតោចតកៈ4គឺតោសោយសម្ឆរិយៈកុបច្ចៈហ្នឹងມັນកើតនៅក្នុងរូបប្រមផងទេគឺកើតតែនៅក្នុងកាមភូមិហ្នឹងឯងហើយអបមញ្ញា2ក្នុងបញ្ញវោការភូមិហ្នឹងហ្នឹងប្រកបអាស្រ័យហតិយវត្ថុប៉ុន្តែអបមញ្ញា2ហ្នឹងអាចទៅកើតនៅក្នុងភូមិផ្សេងទៀតអានឹងវាអត់ប្រកាសទេណាតែបើកើតនៅក្នុងបញ្ញវោការភូមិគឺមានប្រកាសហើយនៅសាល46ទៀតគឺអត់ប្រកាសនៅក្នុងភូមិណាឡើយចំណែកនៅក្នុងគម្ពីរសច្ចៈសង្ខេបចិត្ត3ភូមិហ្នឹងលោកពយលគម្ពីរសច្ចៈលោកសង្ខេបចិត្តជា3ភូមិទី1អេកជាចិត្តចិត្តដែលកើតបានតែភូមិបានតែមួយភូមិទ្វិចិត្តទ្វិចិត្តចិត្តចិត្តដែលកើតបានតែភូមិ2តិចិត្តចិត្តចិត្តដែលកើតបានតែភូមិ3តែភូមិ2ភូមិ3ហ្នឹងយ៉ាងម៉េចនៅក្នុងចិត្តហ្នឹងនឹងនៅក្នុងគម្ពីរសច្ចៈពីរហ្នឹងឈ្មោះអញ្ចឹងអញ្ចឹងយើងឃើញនៅក្នុងហ្នឹងគឺចំណុចទី1ហៅថាអេកជ្ជចិត្តគឺចិត្តឯកបានតែមួយភូមិហ្នឹងគឺមាន25ធានវិញ្ញាណ2ជីវហាវិញ្ញាណ2កាយវិញ្ញាណ2មហាវិបាក8បរិខ្ខសម្មយុទ្ធចិត្ត2កើតនៅក្នុងកាមភូមិតែម្យ៉ាង
មិនចាំងចិត្តហ្នឹងញាតិញោមចិត្តហ្នឹងការទៅក្នុងការបំភុំទេចុះចក្ខុសោតៈអីមិនដាក់ចូលផងព្រោះចក្ខុសោតៈមិនមែនជាឯកចិត្តចិត្តទេចក្ខុវិញ្ញាណសោតៈវិញ្ញាណអាចកើតក្នុងរូបភូមិអញ្ចឹងបានដាក់ថាចិត្តដែលកើតបានតែភូមិមួយឬក៏តែមកភូមិហ្នឹងគឺ25ហ្នឹងអញ្ចឹងមានចំនួនចក្ខខេនវិញ្ញាណជីវវិញ្ញាណកាយវិញ្ញាណហើយបាក់និងបតិខៈតាមយុទ្ធគឺតោសមុលចិត្ត2ហ្នឹងក្នុងការភូមិនឹងកើតតែក្នុងការបំភុំនឹងឯងចំណែកមហាកតវិបាកចិត្ត9កើតនៅក្នុងភូមិតែមួយដែរគឺមហាកតវិបាក9គឺនៅក្នុងរូបភូមិនិងអរូបភូមិតែនិយាយដល់សរុបណាហ្នឹងអាចរូបភូមិមួយនឹងមហាកតអរូបាវិរៈវិបាកទៅក្នុងអរូបភូមិគឺអរូបាវិរៈវិបាកទៅនឹងការប្រកាសទៀងទាត់ទៅក្នុងភូមិនឹងភូមិហេតតាវិបាកអត់មានទៅកើតក្នុងការបំភូមិទេចំណុចទី2ថាតាទ្វិជ្ជៈចិត្តចិត្តដែលកើតបានតែភូមិ2ពីភូមិចិត្តណាគឺមាន22ចក្ខុវិញ្ញាណ2សោតវិញ្ញាណ2វិមហៈវិបាកមនោធាត2សន្តិរណៈ3បញ្ញត្តិរិវចនៈ1ជាវណៈចិត្តជាវណៈហ្នឹងគឺនៅក្នុងរូបាវចរៈចិត្ត10ហ្នឹងហើយជាវណៈដែលនៅក្នុងរូបាវចរៈចិត្ត10គឺកុសល5និងវិបាក5អូកុសល5កិរិយា5ហ្នឹងហើយរកកោះអញ្ចឹងចិត្ត22ហ្នឹងហើយនឹងបូកនឹងសោតាបត្តិមគ្គចិត្ត1ទាំងអស់22ហ្នឹងកើតបានភូមិតែ2យ៉ាងកើតបានតែភូមិ2ទេក្នុងភូមិណាគឺកាមភូមិហើយនិងរូបភូមិបច្ចៈខអីចឹងហ្នឹងចៈខចៈខកើតបានតែក្នុងហ្នឹងឯងចៈខហ្នឹងកើតបានភូមិ2មិនមែនតែក្នុងទេគឺបានតែភូមិ2ហ្នឹងចក្ខុមាននៅក្នុងកាមភូមិក៏មានក្នុងរូបភូមិក៏មានសោតវិញ្ញាណក៏អញ្ចឹងហ្នឹងហើយវិបាកមនោធាត2មានទាំង2ភូមិហ្នឹងអញ្ចឹងមានទាំង2ភូមិចំណែកមិនបានមិនបោកបញ្ចវិរិវចនៈមួយផងបញ្ចវិរិវចនៈអត់រាប់ចូលមកទេព្រោះមិនរីវរោគនឹងអត់បាន5ទ្វាបាន12ទ្វាព្រោះមានតែចក្ខុនឹងសោតតាំងអញ្ចឹងអត់រាប់ចូលប៉ុន្តែបើទទួលបានតាំងអត់ទៅខ្មែររាប់ខុសបញ្ញាទ្វារិវចនៈមានណៃនៅធាតយើងរាប់មកហើយច្រឡំនិយាយខុសហើយសន្តិណៈ3មានជាវណៈមានអញ្ចឹងសរុបទៅបានពីភូមិកាមភូមិនិងរូបភូមិហាក់សិតទៅបានតែចិត្តក្នុងកាមភូមិក៏មានក្នុងរូបភូមិក៏មានសោតនាបត្តិមគ្គមានក្នុងកាមភូមិមានរូបភូមិតែអរូបភូមិអត់មានអញ្ចឹងបានតែពីភូមិចំណែកមួយទៀតនេះចុងក្រោយនេះតិច្ចចិត្តមាន42មានចិត្តដែលកើតបាន3ភូមិមាន42គឺអកុសលចិត្ត10វាតោសមូលចិត្ត2
មកមេដោទិរិវចនៈចិត្ត1មហាកុសល3មហាកិរិយា3រូបាវចរៈកុសល4អរូបាវចរៈកិរិយា4លោកុតលោកុត្តរៈ7វាសតាបតិមៈអញ្ចឹងនៅក្នុងចិត្ត42នេះកើតបានចិត្តកើតបានភូមិ3ភូមិណាខ្លះហ្នឹងហើយភូមិហ្នឹងមានកាមភូមិរូបភូមិនិងអរូបភូមិអកុសលចិត្ត12អកុសលចិត្ត10ក្នុងមនុស្សក៏មានទេវតាក៏មានរហូតដល់ព្រំរូបព្រំក៏មានអរូបព្រំក៏មានតែទោសៈអត់ទេទោសៈបានតែកាមភូមិទេមនោទ្វារមានភូមិទាំង3មហាកុសលក៏មានភូមិទាំង3មហាកិរិយាក៏មានរូបាអរូបាវចរៈកុសលមនុស្សក៏មានទេវតាក៏អាចមានព្រំក៏អាចចម្រើនបានអរូបព្រំក៏អាចចម្រើនបានរហូតដល់លោកុត្តរៈ7ហ្នឹងកើតបានទាំងអស់លោកុត្តអាចចំណាយសោតាបត្តិមគ្គខុសគ្នាសោតាបត្តិមគ្គខ្ញុំបានតែក្នុងកាមភូមិហ្នឹងរូបភូមិតែប៉ុណ្ណោះតែអរូបភូមិមិនបានតែលោកុត្តរៈបានទាំង3ភូមិទាំងអស់អញ្ចឹងនៅក្នុងការសិក្សាមេរៀនវត្ថុសង្គហៈក៏បានបញ្ចប់ប៉ុណ្ណឹងឯងញាតិញោមមានអីឆ្ងល់នៅក្នុងវត្ថុសង្គហៈដែលបានរៀនតាំងពីម្សិលមិញមកដល់ថ្ងៃនេះពីយប់ចាប់ដល់បបោយើងសល់កន្លះម៉ោងទៀតណាញាតិញោមមានអីឆ្ងល់ទេឆ្ងល់យើងនឹងប្រកាសព័ត៌មានប្រចាំអ្នកក្នុង Facebook មានអីឆ្ងល់អីទេក្រាំងចាក់គ្រូមានអីឆ្ងល់អត់ក្រាំងចាក់គ្រូក្រាអសំទូសូសេមកញ៉ាំក្រាំងចាក់គ្រូទទួលខ្ញុំក្រាំងបានបានអូនបានតោះញោមសួរអីញោមចុះកណាសុំទូលសួរពីអរូបប្រុសប្រុសបានញោមអូនចាក់គ្រូទទួលខ្ញុំក្រៅបានទេពីលក្ខណៈដែលព្រះអង្គបានត្រាស់ដឹងហើយក៏យំមិនអាចទទួលបានធម៌ជាអភពគុលគណៈចង់ទូសួរថាចុះគាត់ដឹងថាអញ្ចឹងគាត់អាចបង្អោនចិត្តមកនៅពេលដែលគាត់ចិត្តហើយមកគាត់មានញាណដឹងអញ្ចឹងគាត់អត់អាចបង្អោនចិត្តមកស្ដាប់ព្រះធម៌បានទេលោកចាស់គ្រូអ
តោះណងខ្ញុំចឹងកម្មអត់ទៅតេតងចំណឹងតំណឹងសំណួរញោមបានសាកសួរនិយាយអំពីព្រមមិញនឹងការបង្អោនចិត្តអាចបានតែមិនដឹងយ៉ាងម៉េចបានជាព្រោះឈាននឹងដាច់ទៅក៏បានត្រឹមរូបព្រមត្រឹមអីទៅប៉ុន្តែមិនដឹងគាត់ធ្វើយ៉ាងណាណាមិនដឹងគិតយ៉ាងណាធ្វើឲ្យឈាននឹងដាច់ចឹងទៅប៉ុន្តែមិនដឹងធ្វើឲ្យដាច់មិញញោមហើយទៅដល់នឹងទៀតវាលែងដឹងរឿងក្នុងលោកបាត់ហើយបើក្រាន់ទៅថាអត់មានភ្នែកអត់មានអីផងដឹងបង្ហាញចិត្តរឿងក្នុងលោកដែលថាត្រូវដឹងយ៉ាងម៉េចយ៉ាងម៉េចហ្នឹងគឺលែងដឹងរឿងក្នុងលោកហ្នឹងទៅដល់ហ្នឹងហើយដឹងព័ត៌មានអីទាំងអស់នៅក្នុងលោកនេះអញ្ចឹងបើសិនជានៅក្នុងបច្ចុប្បន្នហ្នឹងដែលបានសម្រេចដល់ឈានហ្នឹងហើយគិតថាអូទៅដល់ហ្នឹងវាពិបាកអញ្ចឹងក៏ព្យាយាមជំរុញឈានហ្នឹងឲ្យនៅត្រឹមតែរូបឈានទៅហ្នឹងអត់អីប៉ុន្តែជំរុញមិនពុះចិត្តដែលអត់បានអប់រំទៅដល់ឈានឋានៈហ្នឹងវាខ្ពស់កម្រិតហ្នឹងវាពិសេសមិនដឹងថាទម្លាក់មិនមកនឹងយើងក៏មិនដឹងថាវិស័យរបស់ឈានចិត្តហ្នឹងយ៉ាងណាផ្ដាច់មិនបានបើលោកផ្ដាច់ត្រឹមតែត្រឹមរូបឈានទៅអាហ្នឹងមិនអីប៉ុន្តែធ្លាប់បានហ្នឹងមិនងាយទេញាតិញោមងាយផ្ដាច់ទេចិត្តហ្នឹងវាសុខស្ងប់ក្រៃលែងហើយចិត្តស្លាប់ទៅអ្នកឃើញចូលឈាននឹងព្រឹបតើរូបភូមិប្រាច់ហើយដល់រូបព្រំនឹងហើយលែងដឹងព័ត៌មានអីតាមផ្នែកតិចចំណដានអីលែងមានអស់ហើយអញ្ចឹងមិនដឹងហើយជាមិនចង់បង្អោនឬក៏យ៉ាងម៉េចស្មានមិនដឹងដែរណានឹងដល់សួរលោកឲ្យខ្ញុំថាបង្អោនបានអត់បង្អោនបានមិនដឹងថាហេតុអីបានអត់ប្រអោនស្មានក៏មិនដឹងដែរអរប្រគល់ខ្ញុំចាស់គ្រូអរនឹងដូចជាដូចយើងរាល់ថ្ងៃដែរលោកចាស់គ្រូដឹងថាអកុសលហើយប៉ុន្តែនៅតែលាក់បាត់ចឹងលោកចាស់គ្រូហ្នឹងហើយអរប្រគល់លោកចាស់គ្រូมันចង្ការมันអាចຕົកចិត្តអីចឹងចង្ការចិត្តបានអប់រំនៅក្នុងអរូបវិជានឹងវាពិសេសទៅពិបាកក្នុងការដកចិត្តឲ្យស្រាប់តែធ្វើឲ្យឈាននឹងដាច់ក៏វាមិនងាយព្រោះសុខនៅក្នុងឈាននឹងវាបណ្ដិតទៅហើយហ្នឹងហើយបើយើងដាច់ត្មងវាអត់អីទេមិនតែចិត្តឲ្យបានអប់រំនៅក្នុងឈានគឺតែឈាននឹងវាសុខហើយចឹងវាពិបាកក្នុងការដកចិត្តមកណាហើយដល់ទៅដល់ហ្នឹងវាសុខនៅក្នុងឈានទៅទៀតទៅហើយចិត្តនឹងវាតាំងមាំក្នុងឈានឲ្យបង្អោនមកយ៉ាងម៉េចប្រកាសហើយបើតែធ្វើឲ្យដាច់ហើយធ្វើឲ្យដាច់ហើយស្រាប់តែទៅកើតអកុសលផ្សេងផ្សេងទៅយើងស្លាប់មិនទៀងតែបើចង់តន់ប្រពុតឬធ្វើឲ្យដាច់ឈានទៅវាទៅបាយភពមិនវីវរឯងហើយຕົកចិត្តក្នុងមហាកុសលຕົកចិត្តមិនអញ្ចឹងអ្វីដែលបានហើយហ្នឹងធ្វើឲ្យវាបាត់បង់ទៅវិញវាអត់អត់ដល់ទៅធ្វើយ៉ាងម៉េចឲ្យវាបាត់ដាច់ដាច់ទាំងអស់ទៅមកថាឲ្យតែដាច់ពាក់កដាឬក៏ដាច់ត្រង់ណាមួយវាពិបាកនឹងចឹង
ទៅមកដោយថាយើងកំពុងតែមានបានអញ្ចឹងណាហើយត្រឡប់ចង់ឲ្យមកទៅជាអ្នកក្រវិញវាងាយពិបាកពិបាកដឹងធ្វើម៉េចឲ្យចង់ឲ្យធ្លាក់ខ្លួនទៅក្រវិញក្រវិញស្រួលជាងវាអត់វិចិត្រកាន់តែបណិតទៅវាកាន់តែស្ងប់កាន់តែល្អទៅវាចង់ធ្លាក់មកវិញវាអត់មានអញ្ចឹងទាំងក្នុងគណៈចិត្តហើយដែលថាដល់ត្រាប់ទៅដល់ហ្នឹងចង់បង្អោនមកវិញមិនចេះតែបង្អោនមកហើយណាបង្អោនមកមិនដឹងទៅដល់ណាតែបង្អោនមកមកកើតមនុស្សមិនដឹងទៅកូនណាមិនចេះតែដាក់តាមការកំណត់របស់ខ្លួនឯងទៀតទៅព្រះព្រំពោធិសត្វដល់កំណត់ក្នុងជីវិតរបស់លោកហ្នឹងមានទេវតាមករតនាដឹងពីមេដាត្រូវចុះមកមកចូលកន្លែងហ្នឹងឲ្យពុះមួយរបស់ព្រះព្រំពោធិសត្វហ្នឹងអ្នកដែលផ្ទុកព្រះព្រំពោធិសត្វហ្នឹងពុះហ្នឹងបានតែមួយទៀតហើយតែបតុកព្រះប្រំពោធិសត្វប្រសូតចេញមកម្ដាយហ្នឹងអាចពួរពោះអ្នកដតីបានទេត្រូវស្លាប់សាវិឡាឡៃហ៎ហើយបងអោនមកនឹងទៅណាជួយចាំទៅទៅគោលមច្ឆារិទ្ធិមិនអាចកំងតាមដូចព្រះប្រំពោធិសត្វទេមានតែម្ដាយមួយគត់ដែលអាចឲ្យបនិស័យហ្នឹងច្រើនអសង្ខ័យមកឲ្យដែលដន្សំអាចជាពុទ្ធមេដាព្រះអង្គនេះថាដល់ព្រំហ្នឹងចង់មកស្ដាប់ធម៌របស់បងអោនមកមិនទៅឯណាឯណីហ្នឹងវីវអញ្ចឹងវាជារឿងពិបាកក្នុងការបងអោនមិនមែនដោយព្រះប្រំពោធិសត្វសំបារមីគ្រប់មកទេចឹងហើយជារឿងពិបាកសម្រាប់ចិត្តហ្នឹងឯងអញ្ចឹងប៉ុណ្ណឹងទេហើយមានដូចជាមានសំណួរញោមអ្នកទៀតមុននឹងកាព័ត៌មានគឺសំណួរញោមសួរថាចិត្តមនអាស្រ័យវត្ថុមនអាស្រ័យទ្វាជាណពៀនមែនគុណអញ្ចឹងចិត្តមនអាស្រ័យទ្វាហើយមនអាស្រ័យទាំងវត្ថុมันแม่นเตะញាតិញោមហ្នឹងឯងលោកកតរចិត្តយើងថាជានិពានចិត្តមិនមែនជានិពានទេញោមត្រូវយល់ថាចិត្តមិនមែននិពាននេះចិត្តហ៎มันមិនមែនជានិពានទេតែស្អីជានិពានគឺនិពានហ្នឹងឯងជាសន្តិបត្តិចឹងចិត្តមិនមែននិពាននេះចិត្តដឹងអារម្មណ៍มันមិនមែនជានិពានចិត្តមិនមែនជានិពាននិពានមិនមែនចិត្តហើយចិត្តដែលដឹងនិពានហ្នឹងក៏มันមិនមែនជាចិត្តដែលថាมันអាស្រ័យវត្ថុទេគឺมันអាស្រ័យវត្ថុលុត្រាតែចិត្តហ្នឹងទៅកើតនៅក្នុងអរូបព្រំនឹងនៅក្នុងលោកុត្តរៈចិត្តដែលកើតក្នុងអរូបព្រំនឹងអត់មានបេះដូងបានប៉ុន្តែដែលចិត្តมันអាស្រ័យទ្វាហ្នឹងហើយគឺតកតងនឹងបដិសន្ធិប្រវេងចតិនឹងមិនមែនជានិពានទៀតនិពានវាតកតងកាលបញ្ញាកាលអាចជាកាលវិមុតតែនិយាយពីទ្វាគឺតកតងដែរចិត្តដែលមិនអាស្រ័យទ្វាដូចជាទ្វារបិមុតហ្នឹងតកតងនឹងគណៈដូចធ្វើបរិសន្ធិវៀងចិត្តិចាំឡើងនឹងឯងប៉ុណ្ណឹងញោមតែយើងយល់ពីនិពានយល់ពីចិត្តដឹងនិពានមែនវិញ្ញាណខុសគ្នាកើតមានសួយទៀតទេអ
ចឹងយើងអត់ទេយើងសរុបបញ្ចប់ប៉ុណ្ណឹងហើយតតងទៅនឹងយើងសរុបបុណ្យកុសលមុនពេលស្លាប់ប្រហែលជាលោកមិនទាន់យល់ថាបងអត់ចិត្តទៅកាន់ឋានក្រោមបានណាស់ចឹងបងត្រូវគាត់ទៀងមកក្រោមនេះបាទអត់កំណត់បានទេញោមព្រឹបមកធ្លាដល់ណាមិនដឹងឥឡូវនេះយើងបញ្ចប់កម្មវិធីនៃការសិក្សារបស់យើងគឺសរុបពេលដែលយើងសិក្សានៅក្នុងព្រះអភិធម្មហ្នឹងគឺយើងបាន7សប្តាហ៍បើគិតជាម៉ោងគឺបានបូកទាំងថ្ងៃនេះទាំងថ្ងៃដែលយើងរៀនមកហ្នឹងតាំងពីបើកវគ្គមកមកទល់នឹងពេលនេះគឺបាន20 6និង2 28ម៉ោងបូកទាំងថ្ងៃនេះណាញាតិញោមបងអញ្ចឹងសរុបពេលវេលាដែលយើងបានសិក្សានៅក្នុងបរិឆេទទី8នេះគឺរយៈពេល7សប្តាហ៍អញ្ចឹងយើងគុណទៅគិតជាម៉ោងទៅហើយគិតទៅ2ខែញាតិញោម7សប្តាហ៍ដូចមិនដល់2ខែផងមួយសប្តាហ៍មួយខែ4សប្តាហ៍អញ្ចឹងយើងរៀនចិត្ត2ខែអញ្ចឹងសរុបជាម៉ោងបានអឺ20 8ម៉ោងអញ្ចឹងចឹងធម្មទានទាំងឡាយហ្នឹងសរុបបុណ្យកុសលទាំងអស់ចែកជូនញាតិញោមទាំងអស់គ្នាជាធម្មទានសរុបទៅបាន28ម៉ោងនៅក្នុងបរិឆេទទី3នេះចឹងសម្រាប់ជាបុណ្យកុសលគ្រប់បែបយ៉ាងជាធម្មទានទាំងអស់ចែកប្រគេននិងចែកជូនញាតិញោមទាំងអស់គ្នាជាធម្មទានក្នុងបរិឆេទទី3នេះទាំងអស់គ្នាសម្រាប់ជាបុណ្យជាបនិស័យនឹងការបានស្ដាប់ពធព្រះអភិធម្មមេរៀនដ៏ជ្រៅជ្រៅតរទៀតក្នុងសង្សារវដ្តបានមិនតាន់ត្រាស់ដឹងនៅសច្ចធម៌ទេក៏សូមអនុមោទនាកំតានលីខ្ញុំកំសរុបបន់ចាំតិចរៀងពេលវេលាសិក្សាតិចទៀតអញ្ចឹងហ្នឹងហើយមានមតិយោបល់អីទេញាតិញោមឥឡូវហ្នឹងយើងរឿងរៀនសូត្ររយៈពេលកន្លងមកហ្នឹងញាតិញោមមានបញ្ហាអីជួបប្រទេសការលំបាកអីខ្លះហើយគូបង្រៀនតទៅមុខទៀតដែរទេហើយញោមមានមតិយោបល់ខ្លះមកមានញោមចង់ឈប់ឯណោះវាចង់ឈប់អីនៅពណ៌ហើយយើងមិនបន្តទៅទៀតចង់បន្តទៀតឬវាចង់ឈប់ Hello លោកចាក់គ្រូបន្តទៀតលោកចាក់គ្រូទៀតតែ
ណាគេចង់តទៀតដែរទោះបីម្ចាស់គេចង់តទៀតដែរតលោកម្ចាស់គ្រូអឹមព្រោះអឹមទោះជាបានមិនបានច្រើនក៏បានតិចដែរលោកម្ចាស់គ្រូពួកខ្ញុំគ្រូតណាលោកម្ចាស់គ្រូចង់ឲ្យម្ចាស់គ្រូបន្តទៀតចាស់ទោះបីកណាមិនបានចូលដិតដល់អីក៏ដោយក៏កណាចង់ឲ្យម្ចាស់គ្រូបរៀនបងបងអីបន្តទៀតទៅកណាបានដិតដល់ក៏កណាចង់ឲ្យម្ចាស់គ្រូបានបរៀនបងបងតែមានចាត់ជាមច្រើនជាងកណាអឺកណានេះជាសំណងតរបស់ខ្ញុំកណាអឺសូមអឺលោកចាក់គ្រូដូចមុននឹងចាប់ផ្ដើមមេរៀនថ្ងៃហ្នឹងលោកចាក់គ្រូសួរសំណួរលោកមេរៀនពីម្សិលសារដើមពីបីសំណួរអីចឹងទៅហើយនេះជាសំណងពររបស់ខ្ញុំកណារទេលោកចាក់គ្រូយល់យ៉ាងណាដែរហើយធម៌សិក្សាទាំងអស់យល់យ៉ាងណាដែរសូមគៀននៅវត្តសូមជួយជាយោបល់អំពីធម្មតាចរិតជាសិស្សនេះទោះជាថារៀនយ៉ាងណាក៏នៅតែត្រូវការគ្រូចាក់ស្គីលចឹងដែរលោកចាក់គ្រូទោះជាចំណាស់បានក៏ដោយគាត់សឹកទៅចាក់ទៅគាត់សឹកចាក់ហើយចំណុចមួយឯកសុភាពដែលមានលោកចាក់គ្រូក៏ទៅតាមបានចឹងដែរលោកចាក់គ្រូខ្ញុំកណាក៏យកស្រាប់ដូចគ្នាគឺបីម្ចាស់ក៏ស្ដាប់បានខ្លះដែរកណាក៏សូមចូលរួមយកស្រោតជាមួយអ្នកមីងដែរក្នុងជួងខ្ញុំកណាក៏សូមយល់ត្រប់តាមបងប្អូនទាំងអស់ដែរលឹកតាមវិញកាន់តែល្អអំឡឹករកពេលម៉ោងចូលកណាក៏ជួងបងបងបងគ្រប់គ្រងដែរចាប់ដើមថ្មីអញ្ចឹងលោកចាក់គុំរំលឹកអំពីម្សិលពីបីសំណួរអញ្ចឹងទៅតាសតិមកវិញខ្លះអញ្ចឹងចាក់គុំបាទមានអ្នកផ្សេងទៀតមានយោបល់អីទៀតយើងមានមតិអីទៀតទេក្នុងការរៀនចង់សំណងពោអីទៀតកុំនិយាយដើមមិនខ្លោយនិយាយចាំមុខទៅហើយមានតើបដាមានអីនិយាយតើមកនិយាយតើសួរបងរៀនចេះប៉ុណ្ណាគឺរៀនល្អហើយអត់មានអីទៅនិយាយផងតែតើអត់ចេះតើពួកកណាអត់សូវចេះតែអត់ខំរៀនខ្ញុំកណាស់ជឿជាក់តែចឹងដែរខ្ញុំកណាស់ពេលខ្លះបានចូលពេលខ្លះបានចូលបើនៅវត្តអាចបានទៀតគាត់បានស្ដាប់ទៀតមិនដឹងក៏ដល់ណាខ្ញុំកណាស់អ្នកសួរតពរទីប្រមាណតពរទីប្រមាណល្បួនមកដល់ឥឡូវខ
ឆ្មាស់គេដែរបើមិនដឹងធ្វើម៉េចបាទគាត់ទទួលស្គាល់ដឹងថាខ្លួនអត់បានចាក់គ្រឹះពីក្រៅមកចាក់គ្រឹះដល់ចាក់ហើយនៅតែវិញវាន់វិញវល់ហើយខ្ញុំចាំសាដើមស្រាវជ្រាវសាដើមវាអត់ទាន់មានពេលដល់ចឹងស្ដាប់លោកចាក់គ្រឹះសិនទៅពេលខ្ញុំក្រាមមានពេលខ្ញុំស្រាវជ្រាវសាដើមមកទៅរួចតែគាត់ថាលោកខ្ញុំក្រាមគាត់ស្ដាប់ឲ្យយើងមកមកដូចចាំពាក្យតាំងពីដើមដំបូងទៀមកិច្ចការសកម្មនិងវត្ថុកម្មអីខ្ញុំគិតថាទំតបានយល់អតិតមុននេះទេលោកចាស់គ្រូទិញចឹងកៅស្ដាប់តាប់ទោះជាខ្ញុំគិតថាទូរគេនចឹងมันបានច្រើនប៉ុន្តែយូរយូរបានមកពាកមកពាកអញ្ចឹងទៅក៏គ្រាន់ជាឧបនិស្ស័យដែរលោកចាស់គ្រូអបសំទូរគេនប៉ុណ្ណាចាស់គ្រូអរហើយយហ្នឹងហើយមានអីຕົកក្នុងចិត្តពិបាកត្រង់ណារៀនមិនយល់ឬក៏ស្មាពយល់ទៅពិបាកស្ដាប់មិនយល់ត្រង់ណាអាចខមមិនមកនិយាយលោករៀនស្ដាប់យល់បាក់យល់ត្រង់ណាខ្ញុំគិតថាពិបាកនៅຕົកខ្លួនឯងមកអាត្មាយកមកកែលម្អលឿនពេកយឺតពេកឬក៏យ៉ាងណាចំណែកខ្ញុំកណាអត់ចេះហ្នឹងថាលឿនហ្នឹងអត់ចេះថាលឿនខ្ញុំផ្សេងទៀតមិនដែរលឿនឲ្យយើងប៉ុណ្ណឹងចំណែកខ្ញុំកណាលឿនរបស់ខ្ញុំកណាប៉ុន្តែខ្ញុំកណាអត់មាន problem ទេលោកអង្គម្ចាស់គ្រូព្រៀនតាមដំណើរខ្ញុំកណាសុខចិត្តរត់តាមទៅចុះបានមកពីមកយកដែរហើយខ្ញុំគ្រូបើកណាវិញកណាកថាលោកចាក់គ្រូបរៀនប៉ុណ្ណឹងអាចទទួលយកបានតែបើសិនជាអត់ជួលចឹងកណាអាចជួលទៅស្ដាប់ពីបេសាឡើងវិញបានជួលច្បាស់មកតែណាតើអត់ទៅស្ដាប់ឡើងវិញលោកចាក់គ្រូអត់ចេះអត់ខ្ញុំកណាចោលលោកអមខ្ញុំកណាចូលស្រោបតាមបងសុខាខ្ញុំកណាយកលឿនតិចតែគឺខ្ញុំខំតែអត់អត់ខ្ញុំចោលអោពុកចាអំពុកពេលស្ដាប់សាដាក់អត់មានពេលសោះដូចចឹងហើយពេលមកពីនិយាយរួមមកពីពួកខ្ញុំកណ្ដាលវាខាច់ពេលវេលាវាមានតិចពេកតែចឹងសង្ឃឹមលើការស្ដាប់លោកចាស់គ្រូនឹងដល់ពេលលោកចាស់គ្រូរៀនលឿនតិចក៏ចាប់អត់ទាន់ហើយម្យ៉ាងទៀតអត់មានគ្រឹះពីក្រៅផងប៉ុន្តែទោះជាយ៉ាងណាក៏សូមអរព្រះគុណលោកចាស់គ្រូឃើញខំថតជួយពួកខ្ញុំកណ្ដាលទាំងប្រវល់ទាំងអង្គចិត្តការស្ដាប់ឃើញបងចាក់របស់ចាក់គ្រូអត់ពៀតក៏ខំឆ្លៀតអត់ហ៊ានឈប់ហើយតែចឹងខ្ញុំគិតថាជួនកាលមានតែតួមនុស្សខ្លួនឯងដែរចាក់គ្រូដល់ពេលអត់មានពេលឆ្លៀតអញ្ចឹងហើយមិនសមនឹងការឆ្លៀតរបស់លោកចាក់គ្រូតាមលោកចាក់គ្រូសុំទូសពីណាចឹងអរហើយ
ចឹងតយបល់មាន3គឺរំលឹកមុនចូលរៀនរំលឹកមេរៀនញ៉ឹងញោមមានអីទៀតណាបើអត់ទេអាសរុបណាអារំលឹកមេរៀនមុនចូលរៀនប៉ុន្តែសូមញាតិញោមសហការជួយឆ្លើយផងបានរំលឹកអាមានិយាយត្រុសត្រុសហើយមានពេលខ្លះអាមាត្រូវសួរទៅវិញញាតិញោមជួយឆ្លើយមកវិញផងអញ្ចឹងពេលខ្លះដែលអាមាមិនរំលឹកអញ្ចឹងទៅជាងការសួរញាតិញោមទៅញាតិញោមចេះស្ងាត់អញ្ចឹងណាអញ្ចឹងតាមពិតវាជាការត្រឹមត្រូវនៅក្នុងគរុកុសលនៃការបង្រៀនណាណាអាមាឡប់រៀនគរុកុសលអបរៀនចិត្តជាគរុកុសលពីរបៀបតតែងការបង្រៀនរបៀបបង្រៀននេះហ្នឹងអាឡប់ចូលគរុកុសលហ្នឹងគេប្រាប់ច្រើនបន្តិចនៃការបង្រៀនហ្នឹងគឺត្រូវរំលឹកមេរៀនមុននឹងចូលរៀនត្រូវសង្ខេបមេរៀនហ្នឹងហើយបើនៅក្នុងថ្នាក់ផ្ទាល់ក្តារខៀនគេគេមាន2ញោមទៅសាលាឃើញគេតែងកុសប្រឡោះកដាលមួយដើម្បីអីម្ខាងគឺកត់មេរៀនក្នុងសភៅម្ខាងទៀតគឺកត់អ្វីដែលពញ្ញុលក្នុងសភៅគេតែងកុសក្តារខៀនជា2ហើយតកតងជាមួយនឹងការរំលឹកបែបគ្រូសាស្ត្រគេមានរបៀបប្រាប់រំលឹកដែរគេត្រូវតែរំលឹកនឹងតែម្ដងត្រូវមាន homework ត្រូវអីច្រើនទៀតណាហ្នឹងហើយប៉ុន្តែអាត្មាយោងទៅតាមញាតិញោមរពលយោងទៅតាមញាតិញោមត្រូវកែលំហាត់កែអីរហូតអញ្ចឹងហើយអាត្មាបើគិតជាគ្រូបង្រៀនឲ្យតាមបែបគ្រូសាស្ត្រហ្នឹងនៅខ្វះខាតច្រើនដឹងខ្លួនឯងប៉ុន្តែមិនអីទេនឹងព្យាយាមកែលម្អប៉ុន្តែត្រូវការសហការពីញាតិញោមដែរតើតើនឹងសំណួរអាម៉ាធ្វើវាជួយឆ្លើយឬក៏រំលឹកក្នុងម៉ោងហ្នឹងត្រូវរំលឹកបន្ថែមឬក៏ត្រូវសួរញាតិញោមបន្ថែមញាតិញោមជួយឆ្លើយផងបើអាម៉ារំលឹកចេះតែរំលឹកហើយញាតិញោមអត់ស្ដាប់អត់មើលទេជាងការដូចសារឡើងវិញអញ្ចឹងនឹងសំណូមពរទៅវិញប៉ុណ្ណឹងហើយនឹងព្យាយាមហើយរៀងលឿនបន្តិចសម្រាប់អ្នកអត់ចេះអានឹងมันអាចទេយើងយកมันអាចរៀនយឺតសម្រាប់អ្នកអត់ចេះបានទេគឺថ្មនឹងយកមកជុំសម្រាប់អ្នកចេះក៏អាចទៅបានសម្រាប់អ្នកល្មមក៏អាចទៅបានបើយកតាមអ្នកអត់ចេះនឹងទៅសម្រាប់អ្នកចេះហើយក៏អាចបញ្ហាទៅដល់អ្នកដែលចេះមកជុំដែរអញ្ចឹងល្អបំផុតគឺផ្លូវកដាលហើយញាតិញោមថារៀនប៉ុណ្ណឹងអាចទទួលយកបានអញ្ចឹងអាត្មាបន្តប៉ុណ្ណឹងទៅទៀតរក្សារំលឹងប៉ុណ្ណឹងទៅទៀតហើយអញ្ចឹងតេជបាលមានប្រមាណប៉ុណ្ណឹងមើលញាតិញោម Facebook មានអីចង់ចេញមតិទៀតអាចបន្ថែមញាតិញោមឆាតសំឡេងមកអាត្មាអាចបានស្ដាប់ទេណាញោមចេះសេះអសរអាចមើលបានខ្លះមានអ្នកឆាតសំឡេងចង់និយាយអីណាសូមមកស្ការលោកចាគ្រូអើអើចាំណៃកណាទឹកថាលឿនតិចលោកចាគ្រូតែកណាត្រូវបានចូលតែណាព
រៀនជឿតិចវាមានគុណភាពច្រើនចាស់ហើយលោកបើសិនជាលឿនពេកអ្នកបាទអត់ចេះដូចកណាយអត់ដែលបានចូលរៀនបរិឆេទជ្រៅចឹងចាប់អត់សូវបានកណាណាសូមគោរពអរគុណទៀតលោកខោតអីសូមកណាសូមប្រទានទោសនិងអភ័យទោសផងហើយនឹងហើយចំពោះកណានិងបងបងអូនអូនគ្រប់គ្រងតាមការមានយោបល់យ៉ាងម៉េចទៀតកណាសូមការបាយគុំលេទៀតអត់អ្នកឆាតសំឡេងប្រហែលចូលក្រុមអត់បានឥឡូវខ្ញុំកណាសូមចេញសិនដើម្បីឲ្យគាត់បានចូលមកមានយោបល់ណាទៀតខ្ញុំពេលរនមតិយោបល់គាត់គឺថាចាំរៀនឲ្យចេះប្រហែលនឹងអាត្មាចាំឈប់ចេះឲ្យច្រើនជាងអាត្មាទេហ្នឹងយ៉ាងឲ្យញាតិញោមចេះឲ្យច្រើនជាងអាត្មាគ្រប់គ្នាទៅជួយផ្សព្វផ្សាយបង្រៀនទៅអាត្មាឈប់សម្រាកម្ដងអាត្មាមិនអាចទៅរៀនញាតិញោមជាវិជ្ជាវាងមួយជីវិតបានទេហើយដល់ពេលមួយញាតិញោមអាចយកចំណេះដឹងហ្នឹងទៅប្រើប្រាស់ខ្លួនឯងឬក៏អាចទៅជាលោកគ្រូអ្នកគ្រូអវិធម្មទៅបង្រៀនទៅញាតិញោមទៅញាតិញោមស្ដាប់ខ្សែអាចលោកចាស់គ្រូព្រះវិខវិជ្ជាបញ្ញាសាវិជ្ជាពីដើមមកលោកបរៀនតាំងពីលោករៀនបានអក្សរសិល្ប៍ចិត្ត12ចេះតែអក្សរចិត្ត12លោកបើកធ្វើជាគ្រូបង្រៀនអវិធម្មហ្នឹងហើយលោកមានភាពក្លាហានអឺអញ្ចឹងបង្រៀនគេបដាលោកមើលបដាហើយឥឡូវហ្នឹងមានគ្រូអវិធម្មមួយទៀតនៅវត្តអាត្មាហ្នឹងបង្រៀនបើកបង្រៀនទាំងញាតិញោមបើកបង្រៀនទាំងលោកហើយលោកចូលរៀនមួយគាត់ក៏ច្រើនអាយ៉ាញាតិញោមក៏ទៅរៀនមួយគាត់ដែរគាត់ហ្នឹងធ្លាប់បួសតែអត់ដែររៀនអត់ស្គាល់អភិធម្មអីទាំងអស់អត់ដែររៀនអត់ដែរចូលថ្នាក់គាត់ស្ដាប់តែតាមវិទ្យុហើយអង្គុយអានសៀវភៅអីខ្លះដល់គាត់អង្គុយមើលមើលយូរយូរទៅគាត់ដូចឆាប់យល់ព្រោះគាត់ធ្លាប់រៀនបាលីធ្លាប់អីបួសមកសេរីក្នុងចាស់គ្រូសាស្ត្រាចារ្យដែរបួសបាន9ភាសាគាត់បរៀនតែត្បូងគាត់បរៀនតែធម្មឯងក្រោយមកទៀតគាត់ចាប់ផ្ដើមសភៅ9បោឆែតហ្នឹងនៅវត្តហ្នឹងគាត់ចាប់ដើមមើលព្រោះអត់មានលោកមើលអញ្ចឹងគាត់យកមកមើលមើលទៅដូចរៀងយល់យល់បានតិចមើលចិត្តចាប់មកបរិឆេទគាត់ចាប់ដើមបើកថ្នាក់បរៀនលោកហើយគាត់អត់ដែរចូលថ្នាក់រៀនអភិធម្មអីទេតែគាត់ថាមានតែវិធីអញ្ចឹងទៅគាត់ចេះអញ្ចឹងគាត់តែងតែបង្រៀនហើយជួបថ្មទៅអីគាត់តែងតែសួរហើយសុំខ្សែអាចពីថ្មបរិញ្ញហ្នឹងឥឡូវបរិញ្ញអបជាទី6គាត់តែងតែសុំពីថ្មពយល់អីខ្លះខ្លះស្ដាប់គាត់ស្ដាប់បានប៉ុណ្ណាគាត់យកទៅពយល់លោកប៉ុណ្ណឹងស្ដាប់បានប៉ុណ្ណាយកទៅពយល់លោកប៉ុណ្ណឹងទៅយូរយូរទៅគាត់ច្បាស់បរមត្តធម៌ខ្លួនគាត់4ទៅគាត់អាចស្ដាប់ជ្រេះមើលខ្លួនឯងបានទៅបរិញ្ញលោកបរិញ្ញញោមទៀតហើយគាត់អាចចូលសាលារៀននេះហើយទៅបរៀនលោកទៅទៀតហើយអត់ដែររៀនថ្នាក់រៀនត្រឹមត្រូវទៀតអញ្ចឹង
អឹមដឹងថាគាត់ថាម៉ែមិនដែលតាមដានគាត់បរៀនខុសឬត្រូវអីប៉ុណ្ណាអាត្មាដែលដឹងទេណាតែអាត្មាថាក្លាហានណាពីព្រោះបរៀនទៅបានស្រាវជ្រាវអីខ្លួនឯងដែរអញ្ចឹងចាក់ញាក់ញោមអញ្ចឹងចេះបន្ថែមយើងរៀនបានប៉ុណ្ណឹងហើយឆ្នាំ2ឆ្នាំ3ឆ្នាំ4ឆ្នាំអញ្ចឹងបានថ្នាក់ចាស់ណាអាត្មាថាញាក់ញោមបាក់ថ្នាក់បរៀនអីទាំងទៅឡើងអ្នកគ្រូអភិធម្មអីទៅអាត្មាមិនអីទេបានអ្នកខ្ញុំចេះជួយច្រើនទៅអាត្មាសម្រាប់ម្ដងអញ្ចឹងអ្នកខ្ញុំរៀនបានច្រើនណាស់អាចហើយស្រាវជ្រាវទៅស្ដាប់បន្ថែមទៅវាយើងធ្លាប់ឮហើយគាត់មើលបន្ថែមទៅអាចបរៀនបានដែរទៅអ្នកខ្លះហាននឹងចឹងហើយអីឡូវនេះអញ្ចឹងអស់ហើយអញ្ចឹងកម្មវិធីបញ្ចប់ទាំងពីរថ្នាក់ឯងថ្នាក់បរិឆេទទី7ក៏ចប់បរិឆេទទី3ក៏ចប់ហើយសំណពរញាតិញោមគឺចង់រៀនបន្តអញ្ចឹងសង្ឃឹមថាអាត្មានឹងសង្ឃឹមឲ្យអាត្មានឹងបង្រៀនបន្តហើយកម្មវិធីតទៅនឹងរាល់ការចប់បរិឆេទម្ដងម្ដងមកបរិច្ឆេទអាត្មាតែងតែប្រគេនចង្ហាន់ព្រះសង្ឃបិទវគ្គម្ដងនឹងធ្វើជារៀងរាល់បរិច្ឆេទដែលបានបញ្ចប់អញ្ចឹងញាតិញោមចង់ចូលរួមក៏បានអត់ក៏បានអាត្មាធ្វើប្រគេននៅនេះតិចតួចនៅលោកប្រហែលជា16 17អង្គតិចតួចទេញាតិញោមចូលរួមក៏បានអត់ក៏បានមិនអីទេសាទុគណៈចូលរួមលោកចាស់គ្រូកណ្ដាលរីកលោកចាក់គ្រូធ្វើនៅពេលណាដែរថ្ងៃអាទិត្យហ្នឹងចាំនឹងថ្ងៃអាទិត្យត្រូវថ្ងៃទី19អែមែនទេខ្ញុំទី18ឥឡូវថ្ងៃទី14 14ថ្ងៃទៀតស្មើអញ្ចឹងកណ្ដាលសូមចូលជាមួយចាក់គ្រូចិត្តធម្មទៀតមួយលោកចាក់គ្រូចំនួន100ដុល្លារសម្រាប់ចាក់គ្រូអត់ទេអត់ពុកចាក់គ្រូអត់ទេអត់ពុកហ្នឹងអញ្ចឹងនឹងកម្មវិធីប៉ុណ្ណឹងហើយបន្តទៅទៀតនិយាយពីពេលវេលានៃការសិក្សាកម្មវិធីបន្តតទៅនឹងម៉ោងនឹងពេលវេលាសិក្សាថ្ងៃដែលយើងកំណត់គឺអាត្មានឹងចាប់ផ្ដើមបង្រៀនខែក្រោយដើមខែអញ្ចឹងយើងសម្រាប់ដើម្បីខ្ញុំបတ်មញូតផងខ្ញុំបាទយើងសម្រាប់រយៈពេល2សប្ដាហ៍អញ្ចឹងយើងនឹងចាប់ផ្ដើមចូលទៅខែខាងមុខទៀតគឺខែ9បាទត្រូវនឹងថ្ងៃទី1តទៅណាញោមអញ្ចឹងពេលវេលាខ្ញុំនិយាយពីពេលវេលាសិក្សាគឺចាប់ផ្ដើមខែក្រោយហើយម៉ោងដដែល
ហើយសម្រាប់ថ្នាក់ចាស់នៅអាត្មាអត់តាន់ដឹងនេះចាំមើលពួកមេរៀនម៉ោងទី8ដូចជ្រៅពេកអញ្ចឹងឯងអាត្មាអត់តាន់បានទៅសេដងឡើយថាបិទហ្នឹងចឹងអត់បានត្រៀមចឹងឯងថ្នាក់មួយទៀតនោះអត់តាន់ផ្ដល់ព័ត៌មានទេឥឡូវនេះផ្ដល់ព័ត៌មានសម្រាប់ថ្នាក់យើងនេះចឹងសៀវភៅមានអ្នកញោមគាត់សុំសៀវភៅអាត្មាអាត្មាអត់មានទេសៀវភៅមួយនេះគឺសៀវភៅបរិឆេទទី4យើងរៀនបរិឆេទទី4តទៅបើរៀនតាមសៀវភៅគ្រូលំចាស់យ៉ងលោកគ្រូយ៉ងចៃលំយ៉ងគង់សមិទ្ធសៀវភៅហ្នឹងគឺវាដូចជាលក្ខណៈសខែពេកហើយអត់យល់ស៊ីជម្រៅព្រមមេរៀនវិទ្យាចិត្តនេះតលតែរៀនស៊ីជម្រៅខ្លាំងណាស់ទៅយល់ច្បាស់អំពីវិទ័យចិត្តហើយរៀនលំលំបានទេអញ្ចឹងទៅយកសៀវភៅនេះបានលម្អិតពិសដាគឺមាន338ទំព័ររៀនសៀវភៅតូចតូចមានដែរមាន100ទំព័រខ្ញុំកាលណាមានសៀវភៅព្រះអង្គចាស់ខ្ញុំសម្មិតលឹងមកឈុតធំមកទៅដល់នឹងប្រហែលនេះណោះបានបរិឆេទណោះហ្នឹងហើយមកឈុតធំហ្នឹងវា9បរិឆេទឥឡូវហ្នឹងបរិឆេទមួយនេះញោមត្រូវអស់ថ្មនឹងផ្ញើដាក់ក្នុងក្រុមហើយមានអ្នកសុំបើមានអ្នកចង់បានជាលក្ខណៈសិភៅអស់អាចប្រាប់ថ្មបច្ច័ន្ទគ្នាថ្មនឹងអស់ជាធម្មទានតែបើសុំផ្ទាល់ថ្មអត់មានទេឲ្យគេអស់ហើយនេះណាក្រាក់ក្រាក់ចង់បានសិភៅអស់ឧបាយកចេញអត់មានអីយកចេញផងញោមណាបើអ្នកនៅខ្មែរចង់បានអីតោះខ្លួនឯងឬក៏ត្រូវការអស់បានច្បាប់ដើមអញ្ចឹងវិញតែអាហ្នឹងអស់ជាធម្មទានបើច្រើនគ្នាតែបតិចអាហ្នឹងអស់ហើយអញ្ចឹងនឹងថៅនេះឯងញាតិញោមណាមើលរូបភាពឲ្យអាហ្នឹងផ្សាយទៅអ្នកចេះមើលតាមទូរស័ព្ទមើលតាមទូរស័ព្ទក៏បានប៉ុន្តែបើយើងមានជាក្បាលយើងស្ដាប់ការបញ្យលឲ្យកាត់ note ទុកក្នុងក្រដាស់ហ្នឹងក៏ងាយស្រួលតែចង់មើលតាមក្រដាស់ក៏បានដែរមិនអីទេអញ្ចឹងសិភៅនេះឯងតើត្រូវនឹងវិធ័យចិត្តឲ្យពយលល្អក្បោះក្បាយច្រើនអញ្ចឹងសិភៅនឹងឯងឲ្យញាតិញោមជំនួយដល់ការបើយើងរៀនសង្ខេបពេកហើយមិនរៀនជ្រៅយើងអត់បានអានក៏ពិបាកដែរអញ្ចឹងមានអធិប្បាយរៀងច្រើនទៅយើងមើលទៅជំនួយដល់ការយល់របស់យើងដែរអញ្ចឹងតើត្រូវវិធ័យចិត្តបើឆាទី4ដែលញាតិញោមត្រូវត្រៀមរៀនអូយ៉ាងម៉េចធ្វើម៉េចក៏បានស្រេចតែញាតិញោមហើយបើថាប្រវត្តិអាចតតមកអាត្មានឹងលៃលោកអូជាធម្មទានហើយនឹងមានអីទៀតចុងក្រោយអញ្ចឹងប៉ុណ្ណឹងឯងញាតិញោមបញ្ចប់ចុងក្រោយប៉ុណ្ណឹងក្នុងការត្រៀមសៀវភៅអ្នកខមមិនថាម៉េចខ្ញុំកណាចង់ដឹងពេលអ្នកចង់រៀនសុំលោកចាស់ចូលរៀនពេលឈប់ពួកគាត់មានសំណូមមានសុំលោកចាស់ឈប់ទេកណាមិនសួរពីអ្នកតាម Facebook ដែលមិនបានចូលរៀននោះទេទៀតនឹងហើយញាតិញោមដែលឈប់ក៏បាត់ខ្លួនទៅអាត្មាដែលដឹងថាគាត់ទៅណាដែរព្រោះអាត្មាមិនសូវបាន
និយាយរួមទៅញាតិញោមខ្លះចូលរៀនមើលអាត្មាជាង1ឆ្នាំដែលឆាតឲ្យគាត់មកប៉ាក់ផងតែញាតិញោមឆាតមកសួរអញ្ចឹងអាត្មាឆាតជាមួយអញ្ចឹងពេលខ្លះអត់ដឹងកាយយូរបាក់ខ្លួនគាត់ឈឹងទៀតតក្នុងក្រុមក្នុងក្រុមសំភៅតាម Facebook ក៏តាមក្រុមក្រុមក្រុមខ្ញុំដែរតាមក្រុមតែ Facebook ដាក់មិនខានខ្ញុំឃើញឃើញវត្តមកអត់តានដាក់ញោមមិនឃើញចាំតាញោមខ្ញុំកំរោអត់ទេតានដាក់ញោមអើហ្នឹងហើយចាំចង់បានកណារវត្តឃើញដែរហើយសភៅណាដែរទៀតឆែកទី4ចាទេចាំអាត្មាដាក់ចាំឃើញឥឡូវហ្នឹងមិននេះចាំដាក់សិនណាដាក់ទៅឃើញហ៎ចឹងញាតិញោមដែលឈប់អត់ដែលប្រាប់អាត្មាទេក៏ទៅបាត់ឆឹងទៅមិនដឹងមានរឿងអីខឹងអាត្មារឿងអីឬក៏បាត់ខ្លួនយ៉ាងម៉េចអាត្មាក៏មិនដឹងមិនសូវបានដឹងព័ត៌មានញាតិញោមទេញាតិញោមបើអាចជាការគួរសមអាចសុំឈប់អញ្ចឹងដូចញោមម៉ារិននេះក៏សុំឈប់អញ្ចឹងក៏ឆាតមកតែសុំឈប់អញ្ចឹងទៅហ្នឹងមានមានម្នាក់ឃើញញោមម៉ារិនមួយដែលកាត់គាត់ឆាតសុំឈប់រៀនតែវិញហ្នឹងដូចអត់មានផងអញ្ចឹងក៏តាមដំណើរទៅញោមបានអីទេឈប់ឈប់ចូលទៅចូលទៅតាមវិធីជ្រះថ្លាញោមទេអញ្ចឹងក៏បបិននឹងចុះហើយជាចុងក្រោយអាត្មាក៏សំខាន់តៃផ្ទៃតោះរកមកឆ្កោមិនសិនជានិយាយពាក្យណាមិនសំរុំក៏ជាស្រ័យអីសុំជាស្រ័យញាតិញោមទាំងអស់គ្នាឥឡូវនេះយើងសូត្រធម៌ផ្សាយមេត្តាចិត្តបិទកម្មវិធីបន្តិចបាទទុក្ខបតាចណិតទុក្ខាញាតិញោមអាចសូត្រជាមួយគ្នាបានបើកមញូតចុះចុះហ៎មកចាប់ផ្ដើមទុក្ខបតាចាប់ផ្ដើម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 ចាប់ទាំងឡាយទាំងពួងដល់ដល់ហើយនៅសេចក្ដីទុក្ខសូមអើលគួរកាត់សេចក្តីទុកតែដែលបានហើយនៅថ្ងៃសូមឲ្យជាសត្វបានថ្ងៃថ្ងៃដែលបានហើយនៅសេចក្តីសោកសូមឲ្យជាសត្វបានសេចក្តីសោកហើយដំណោតនីសម្រាប់ពលនី